ไอ้ห่วงเธอเลยบอก
សូមគោរពសម្ដេចទ្រង់អាយុដំលោកជំទាវលោកអុកញ៉ាលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទស្សនិកជនទាំងអស់ជាទីគោរពបន្ទាប់ពីសម្ដេចទ្រង់អាយុដំលោកជំទាវលោកអុកញ៉ាលោកស្រីអ្នកនាងកញ្ញាបានតាមដានតតនឹងទស្សនានៅខ្សែ DVD ឥឡូវនេះខ្សែ DVD ភាគទី38ក៏សូមជួលខ្លួនមកបំរើអារម្មណ៍ជាបន្តទៅទៀតដើម្បីលាតត្រដាងឲ្យឃើញកាន់តែច្បាស់អំពីសម្រាប់ធម្មជាតិព្រៃភ្នំនៃទឹកដីប្រទេសកម្ពុជារមណីយដ្ឋានទេសចរវប្បធម៌សិល្បៈជំនឿសាសនាអក្សរសិល្ប៍កសិកម្មពាណិជ្ជកម្មសេដ្ឋកិច្ចបរិស្ថានរឿងព្រេងនិទានរឿងចម្លែកចម្លែកឈ្មោះទីតាំងភូមិសាស្ត្រភូមិឃុំស្រុក ជីវភាពរស់នៅរបស់ប្រជារាស្ត្រខ្មែរនឹងការរីកចម្រើនជឿនលឿនលើគ្រប់វិស័យនៅក្នុងខេត្តបាត់ដំបងដើម្បីពង្រីកពង្រឹងចំណេះដឹងឲ្យកាន់តែមានលក្ខណៈសុក្រិតថែមទៀតនោះផលិតកម្មមេតភូមិក៏បានខិតខំប្រឹងប្រែងតស៊ូពុះពីស្រាវជ្រាវពីប្រវត្តិសាស្ត្រភូមិសាស្ត្រសង្គមសាស្ត្រមនុស្សសាស្ត្រទំនៀមទម្លាប់ប្រពៃណីវប្បធម៌អារ្យធម៌តំបន់ទេសចរ និងជីវិតរស់នៅពិតៗរបស់ប្រជាពលរដ្ឋខ្មែរនៅក្នុងខេត្តបាត់ដំបងដើម្បីថ្វាយជូនតតនិងទេសនាជាបន្តទៅទៀតតាមនៅក្នុងខ្សែ DVD នេះមានអ្វីចាប់អារម្មណ៍ពិសេសដែរឬទេមានគឺទ្វារទឹកទំនប់ប្រយុទ្ធស្ទឹងសង្កែដែលជាប្រវត្តិសាស្ត្រខ្មែរនៅក្នុងរបស់ប៉ុលពតនិងមហូបឆ្ងាញ់នៅក្នុងខេត្តបាត់ដំបងដែលមាននៅផ្នែកខាងចុងនៃខ្សែ DVD នេះខេត្តបាត់ដំបងជាខេត្តមួយស្ថិតនៅទិសខាងជើងឈៀងខាងលិច ឬទិសពាយ័ព្យនៃរាជធានីភ្នំពេញក្នុងព្រះរាជាណាចក្រកម្ពុជាដែលមានផ្ទៃដី 11,702 គីឡូម៉ែត្រការ៉េហើយមានប្រជាពលរដ្ឋសរុបចំនួន 793,129 នាក់ដែលក្នុងនោះបុរសមានចំនួន 388,599 នាក់និងនារីមានចំនួន 404,530 នាក់ព្រមទាំងមានស្រុកចំនួន 13 គឺ 1 ស្រុកបាត់ដំបងមាន 10 ឃុំនិង 62 ភូមិ 2 ស្រុករតនមណ្ឌលមាន 4 ឃុំនិង 45 ភូមិ 3 ស្រុកភ្នំព្រឹកមាន 5 ឃុំនិង 24 ភូមិ 4 ស្រុកកោះក្រឡមាន 6 ឃុំនិង 51 ភូមិ 5 ស្រុកកំរៀងមាន 6 ឃុំនិង 47 ភូមិ 6 ស្រុកសំពៅលូនមាន 6 ឃុំនិង 26 ភូមិ 7 ស្រុកបវលមាន 6 ឃុំនិង 83 ភូមិ 8 ស្រុកសំឡូត មាន 7 ឃុំនិង 49 ភូមិ 9 ស្រុកឯកភ្នំមាន 7 ឃុំនិង 45 ភូមិ 10 ស្រុកបាណន់មាន 8 ឃុំនិង 75 ភូមិ 11 ស្រុកសង្កែមាន 10 ឃុំនិង 63 ភូមិ 12 ស្រុកថ្មគោលមាន 10 ឃុំនិង 70 ភូមិ 13 ស្រុកមោងរស្សីមាន 11 ឃុំនិង 101 ភូមិ ចំពោះសីតុណ្ហភាពនៅខេត្តបាត់ដំបងនេះវិញគឺមានកម្រិតអតិបរមាគឺ 30 អង្សានិងកម្រិតអបបរមាគឺ 20 អង្សាដែលធ្វើឲ្យប្រជាជននៅខេត្តបាត់ដំបងងាយស្រួលរស់នៅដើម្បីប្រកបមុខរបរចិញ្ចឹមជីវិតប្រចាំថ្ងៃចំណែកឯចម្ងាយផ្លូវពីភ្នំពេញទៅបាត់ដំបងវិញគឺមានចម្ងាយ 291 គីឡូម៉ែត្រហើយយើងអាចធ្វើដំណើរតាមផ្លូវសំខាន់ៗដូចជាបើយើងធ្វើដំណើរតាមយន្តហោះ គឺសំបុត្រមួយមានតម្លៃ $50 ទៅ $60 ហើយត្រូវចំណាយពេលពី 20 នាទីទៅ 40 នាទីតាមប្រភេទយន្តហោះតូចឬធំបើយើងធ្វើដំណើរតាមរថយន្តក្រុងឬរថយន្តដឹកអ្នកដំណើរគឺសំបុត្រមួយមានតម្លៃ 14,000 រៀលទៅ 18,000 រៀលឬ $3 5កាក់ ទៅ $4 5កាក់ ហើយត្រូវចំណាយពេលពី 3 ម៉ោង កន្លះ ទៅ 4 ម៉ោង កន្លះ ដែលមានចំណតរថយន្តនៅតាមការិយាល័យក្រុមហ៊ុនទេសចរនីមួយៗ ឬនៅចំណតរថយន្តសូរិយាផ្សារថ្មីផ្សារអូរិស័យផ្សារដើមកោមុងឌីយ៉ាល់ដែលត្រូវធ្វើដំណើរតាមផ្លូវជាតិលេខ 5 បើយើងចង់ធ្វើដំណើរតាមរថយន្តខ្លួនឯងជាលក្ខណៈក្រុមគ្រួសារក៏បានដែរឬក៏ជួលឡានតាក់ស៊ីមួយដែលមានតម្លៃពី $35 ទៅ $50 បើយើងចង់ធ្វើដំណើរតាមរថភ្លើងវិញគឺសំបុត្រមួយមានតម្លៃ 5,000 រៀលទៅ 8,000 រៀលឬ $1.25 ទៅ $2
ដែលត្រូវចំណាយពេលពី7ម៉ោងទៅ10ម៉ោងទើបអាចទៅដល់ខេត្តបាត់ដំបងសប្តាហ៍នេះខេត្តបាត់ដំបងកំពុងតែរៀបចំអភិវឌ្ឍជាបណ្ដាបណ្ដាហើយនៅលើគ្រប់វិស័យដើម្បីប្រែក្លាយឲ្យទៅជាទីក្រុងទំនើបមួយក្នុងពេលអនាគតវត្តកែវល្អគុណមិនណាយខ្ជិលហងសងខ្មៅរំសាយបងតាឯងចិត្តម៉ាយសូមស្នេហ៍តែធំអាក្រក់ដងត្រាំដួងចិត្តដូចមេឃងងឹតប្រកពីដួងខាស្រស់មានសំផងស្នាខលកំបំបាអោយកូននិយាយនៅរួចមងអាឈាមស្រោចក្នុងស្ទឹងសង្កាក្រំពន់លឺដួងខែផ្សងអោយជួបស្នាកុលាបផ្ពល់គួចវត្តកែវមេត្រាមុតស្រួចសូមអើឲ្យបាននិយាយរួចឲ្យដឹងថាបងលួចស្នាពេលនេះយើងកំពុងតែធ្វើដំណើរនៅលើដងផ្លូវដើម្បីនាំអារម្មណ៍លោកអ្នកទស្សនិកជនទៅទស្សនានៅទិដ្ឋភាពពិសេសនៅក្នុងសាលាឃុំចំការសំរោងដែលជាទឹកដីមួយមានសម្រស់ធម្មជាតិពោះបៃតងស្រស់គ្រប់រដូវកាលហើយសំបីតែអ្នកចម្រៀងសម័យពីដើមមុនឆ្នាំ1975ក៏បានរៀបរាប់អំពីចំណងអនុស្សាវរីយ៍ស្នេហារបស់យុវវ័យនៅទីនេះផងដែរមានទាំងប្រវត្តិចម្រៀងស្នេហាផ្អែមល្ហែមជួបគ្នាស្នេហាព្រាត់ប្រាសនារីគ្នានិងស្នេហាចុកឈាមនៅចំការសំរោងក្រោមគំនាបសង្កត់រារាំងស្នេហារបស់ឪពុកម្ដាយប្រកាន់វណ្ណៈគ្រួសារនៅក្នុងចំការសំរោងនេះមាន5ភូមិគឺភូមិចំការសំរោង1ភូមិចំការសំរោង2ភូមិផ្កាស្លាភូមិវត្តលៀបនិងភូមិវត្តរំដួលចំពោះជីវភាពរបស់ប្រជាជននៅទីនេះវិញគឺការធ្វើចំការដាំដំណាំនិងធ្វើស្រែដាំស្រូវការធ្វើស្រែដាំស្រូវនៅចំការសំរោងនេះគឺតែងតែទទួលបានផលល្អគ្រប់ចិត្តដោយសារដីមានជីជាតិហើយមានទឹកឥតខ្វះនៅតាមបឹងអូរព្រែកប្រឡាយហើយអាកាសធាតុក៏មានលក្ខណៈអំណោយផលច្រើនដែរម្ល៉ោះហើយការធ្វើស្រែចម្ការច្បារដំណាំរបស់ប្រជាកសិករខ្មែរនៅទីនេះតែងតែទទួលបានទិន្នផលជាទីពេញចិត្តដែលអាចជួយសម្រួលដល់សេដ្ឋកិច្ចគ្រួសារបានយ៉ាងល្អប្រសើរព្រោះថាជីវិតប្រជាកសិករខ្មែរគឺគ្មានអ្វីក្រៅពីការទីពឹងដីស្រែចម្ការនិងច្បារដំណាំទេដែលជាគេមរតកដូនតាសម្រាប់ចិញ្ចឹមជីវិតសមាជិកគ្រួសារឲ្យមានលក្ខណៈធូរធារក៏ដូចជាចូលរួមចំណែកជួយអភិវឌ្ឍប្រទេសជាតិផងដែរមានន័យថាអភិវឌ្ឍសេដ្ឋកិច្ចគ្រួសារនិងអភិវឌ្ឍប្រទេសជាតិត្រូវដើរទន្ទឹមគ្នានៅក្នុងសង្គមជាតិបើសេដ្ឋកិច្ចក្នុងសង្គមគ្រួសារសម្បូរសប្បាយប្រុងប្រៀតប្រទេសជាតិក៏ចម្រើនរុងរឿងដែរI'm not
ជាពិសេសចំការសំរងនេះគឺសម្បូរទៅដោយដំណាំហូបផ្លែជាច្រើនដូចជាល្ហុងល្មុតខ្នុលស្វាយស្លាដូងចេកកន្ទួតមកកាក់ហើយក៏ជាទីតាំងអនុស្សាវរីយ៍ស្នេហារបស់កំឡោះក្រមុំមួយចំនួនផងដែរដែលធ្លាប់ញ៉ាំផ្លែមកកាក់នៅក្នុងចំការសំរងតាមរយៈបទចម្រៀងខ្មាស់អស់បាក់សារបស់លោកអឹងណារីក៏បានរៀបរាប់អំពីបេះដូងស្នេហាឈឺចាប់នៅចំការសំរងរបស់កំឡោះអភ័ព្វក្រីក្រម្នាក់ដែលគ្មានទ្រព្យសម្បត្តិដើម្បីផ្គាប់គុណឪពុកម្ដាយក្មេងប្រសិនបើរំលឹកអនុស្សាវរីយ៍កាលពីនៅកុមារភាពជាកុមារាកុមារីវិញនោះគឺអ្នកទាំងពីរធ្លាប់រៀននៅអនុវិទ្យាល័យចំការសំរោងហើយរាប់អានគ្នាស្រឡាញ់គ្នាណាស់ក្នុងនាមជាមិត្តភក្តិស្និទ្ធស្នាលរួមសាលាតែមួយលុះដល់ពេលពេញវ័យកាលណាហើយរៀននៅវិទ្យាល័យវិញនោះគឺធ្វើឲ្យអ្នកទាំងពីរជាវ័យកំឡោះក្រមុំក៏បានចាប់ចិត្តស្រឡាញ់គ្នាកាន់តែខ្លាំងឡើងនិងស្មោះស្ម័គ្របំផុតរហូតហ៊ានស្បត់ស្បែងនៅមុខខ្ទមអ្នកតាចំការសំរោងថាត្រូវតែស្រឡាញ់គ្នាអស់មួយជីវិតថ្ងៃមួយអ្នកកំឡោះកំសត់បានទៅឃ្វាលគោនៅចំការសំរោងខាងក្រោយផ្ទះស្រីហើយក៏ដឹងរឿងរ៉ាវស្នេហាប្រកាន់វណ្ណៈគ្រួសាររបស់ឪពុកម្ដាយនាងដោយលើកនាងជាសង្សារភក្តីឲ្យទៅបរោះអ្នកមានម្នាក់នៅពេលនោះហើយវាសនាកំឡោះកំសត់ក្រីក្រអភ័ព្វស្នេហ៍គឺគ្មានអ្វីក្រៅពីទំនួញបេះដូងចុកឈាមនៅចំការសំរោងទេជាពិសេសគឺដោយសារអំណាចទឹកប្រាក់មាសពេជ្រដុល្លាររបស់ឪពុកម្ដាយបានប្រហារសេចក្តីស្នេហាស្មោះស្ម័គ្រកូនប្រុសស្រីឲ្យព្រាត់ប្រាសនារីគ្នាក្រំដំណក់ទឹកភ្នែកស្នេហាចំណែកឯនាងជាសង្សាររបស់អ្នកកំឡោះកំសត់វិញទោះបីជាត្រូវទទួលរងពីការតេះឌីលពីកំឡោះក្រីក្រយ៉ាងណាក៏ដោយក៏នាងមិនខឹងមិនឆ្លើយតបអ្វីទាំងអស់ព្រោះតែនាងធ្វើនេះគឺធ្វើទាំងបង្ខំចិត្តហើយបិទភ្នែកទាំងក្តីឈឺចាប់ក្នុងភាពអាថ៌កំបាំងប្រចាំគ្រួសារហើយក្នុងពេលណាមួយនាងនឹងប្រាប់រឿងពិតដល់សង្សារនាងពីព្រោះចិត្តនាងនៅតែស្រឡាញ់ស្មោះស្ម័គ្រចំពោះសង្សារក្រីក្រដដែលពោលគឺជាតិនេះយើងមាននិស័យស្រឡាញ់គ្នាតែគ្មានវាសនារស់នៅជាមួយគ្នាឡើយប៉ុន្តែសូមឲ្យជាតិក្រោយនិងជាតិណានាទាំងអស់សូមឲ្យបានជួបគ្នារស់នៅក្នុងសុភមង្គលគ្រួសារស្នេហាស្មោះត្រង់និងរស់នៅក្នុងកិត្តិយសល្បីល្បាញនៅក្នុងសង្គមមនុស្សនំពុម្ពខ្មែរគឺមានរសជាតិឈ្ងុយឆ្ងាញ់ណាស់ដែលមានរាងជា4ជ្រុងឬជារាងមូលដូចបេះដូងធ្វើអំពីម្សៅអង្ករស្ករដូងនិងពងទាហើយត្រូវចាក់នៅលើពុម្ព2-3នាទីទើបឆ្អិនល្អអាចទទួលទានបានហើយនំមួយមានតម្លៃ200រៀលឬក៏5សេនដុល្លារគិតជាដុល្លារប្រាំ
នេះជាកិច្ចសម្ភាសជាមួយកូនស្រីពេញវ័យក្រមុំទុយលាត់ម្នាក់ឈ្មោះស្រីពេជ្រអាយុ18ឆ្នាំលោកលោកស្រីនៅនាងកញ្ញានិងប្រិយមិត្តទស្សនិកជនទាំងអស់ជាទីមេត្រីឥឡូវនេះសូមបំបាយអារម្មណ៍លោកអ្នកមកទស្សនាអំពីសកម្មភាពរបស់បងប្អូនកុមារវិញម្ដងថ្ងៃនេះជាថ្ងៃឈប់សម្រាករៀនពួកគេក៏នាំគ្នាមកស៊ូចត្រីនៅបឹងប្រលិតហើយបានត្រីក្រាញ់ត្រីកំភ្លៀងត្រីរៀលនិងត្រីចង្វាតូចៗដែលអាចយកទៅជូនឪពុកម្ដាយដើម្បីយកទៅអាំងឬយកទៅស្លសម្លម្ជូរត្រកួនម្ជូរប្រលិតដែលអាចដោះស្រាយជីវភាពគ្រួសារបានរួចមួយពេលហើយព្រោះថាត្រកួនប្រលិតខ្មែរគឺជាបន្លែធម្មជាតិនៅស្រុកខ្មែរដែលមានដុះនៅតាមបឹងតាមវាលស្រែនានាក្នុងប្រទេសកម្ពុជាជាពិសេសប្រលិតខ្មែរគឺជាបន្លែគង្គាដែលមានរសជាតិឆ្ងាញ់ពិសាណាស នៅក្បែរទីនេះដែរគឺជាដំណាំចម្ការដែលមានដើមបេងដុះឡើងយ៉ាងខ្ពស់ត្រដែតដើមបេងគឺជាដើមឈើព្រៃភ្នំធម្មជាតិមួយប្រភេទដែលមានកម្ពស់ពី7ម៉ែត្រទៅ10ម៉ែត្រហើយមានធាងស្លឹកតូចតូចពី6ទៅ12ស្លឹកនិងមានផ្លែជាបន្ទះចង្កោមចង្កោមពី2គ្រាប់ទៅ12គ្រាប់ដើមបេងមានសារៈសំខាន់ណាស់សម្រាប់យកទៅធ្វើជាសំណង់ផ្ទះសំបែងឬធ្វើជាសម្ភារៈប្រើប្រាស់ឬយកទៅឆ្លាក់ជារូបភាពផ្សេងៗតាមសក្តីត្រូវការរបស់មនុស្សព្រោះថាដើមបេងអាចដុះនៅក្នុងព្រៃឬគេអាចដាំវាបាននៅក្នុងចម្ការជាមួយដើមដូងដើមត្នោតឬជាមួយដើមឈើអ្វីផ្សេងៗទៀតចំណែកឯនៅទីផ្សារឯនេះវិញគឺមានបម្រើទូរស័ព្ទគ្រប់ប្រព័ន្ធនឹងមានលក់ចំណីអាហារនំនែកផ្លែឈើនិងរបស់ប្រើប្រាស់គ្រប់ប្រភេទសម្រាប់បម្រើជូនអតិថិជនមិនឲ្យខុសបំណងឡើយមីចិន
បានសិនជាយើងធ្វើដំណើរបង្ហោះមកខាងមុខបន្តិចពេលនោះយើងនឹងឃើញមានដើមដូងធម្មជាតិកំពុងតែឈរយ៉ាងខ្ពស់ត្រដែតត្រដឹមហើយដុះលីលំជាមួយរុក្ខជាតិហូបផ្លែជាច្រើនគួរឲ្យចាប់ចិត្តចាប់អារម្មណ៍ណាស់រីឯនៅខាងនោះវិញគឺជាខ្លោងទ្វាររបស់មន្ទីរពេទ្យដែលមានដំបូលប្រក់ក្បឿងពណ៌ក្រហមហើយនៅលើជញ្ជាំងខាងក្រោមមានសរសេរអក្សរធំធំថាមន្ទីរពេទ្យបង្អែកបាត់ដំបងនៅក្នុងមន្ទីរពេទ្យនេះគឺមានគ្រូពេទ្យម្នាក់ៗកំពុងតែមមាញឹកបំពេញការងារទៅតាមតួនាទីនិងមុខជំនាញវិជ្ជាជីវៈរៀងៗខ្លួនដើម្បីជួយព្យាបាលអ្នកជំងឺទូទៅយ៉ាងយកចិត្តទុកដាក់បំផុតពោពេញទៅដោយទឹកចិត្តមនុស្សធម៌ពេលនេះយើងបានចាក់ចេញពីមន្ទីរពេទ្យបង្អែកបាត់ដំបងហើយដើម្បីបន្តដំណើរកំសាន្តនៅទីប្រជុំផ្សារមើលចុះបរិសម្នាក់នេះកំពុងតែរញ៉េរម៉កដឹកផ្លែដូងជាមួយនឹងក្មេងប្រុសម្នាក់ដើម្បីយកទៅលក់ឲ្យម៉ួយរីឯមនុស្សដទៃទៀតកំពុងតែបើកបរយានជំនិះគ្រប់ប្រភេទតាមដងវិថីនានាដើម្បីសម្ដៅទៅរកគោលដៅអ្វីមួយជាពិសេសមានអ្នកដំណើរខ្លះៗកំពុងតែទន្ទឹងរង់ចាំជិះរថយន្តដឹកអ្នកដំណើរទៅកំសាន្តនៅរមណីយដ្ឋានឬទៅលេងស្រុកកំណើតនៅតាមខេត្តក្រុងដើម្បីជួបជុំឪពុកម្ដាយបងប្អូនញាតិមិត្តនិងក្រុមគ្រួសារព្រោះថានៅពេលណាពួកគេចាក់ចេញពីខេត្តបាត់ដំបងគឺពួកគេមិនដែលភ្លេចឡើយនៅស្ពានដងស្ទឹងសង្កែដែលជាប្រភពទឹកស្អាតនិងជាអ្នកមានគុណបំផុតសម្រាប់ចិញ្ចឹមជីវិតប្រជារាស្ត្រខ្មែរឥឡូវនេះសូមលោកអ្នកទស្សនិកជនទាំងអស់មកទស្សនានៅទិដ្ឋភាពនៅក្នុងផ្សារទំនើបក្នុងខេត្តបាត់ដំបងវិញម្ដងនៅក្នុងផ្សារនេះគឺមានលក់ស្បែកជើងកាបូបកាតាបសាក់កដោសម្លៀកបំពាក់គ្រឿងសម្អាងដែលសុទ្ធសឹងតែជាម៉ូដថ្មីថ្មីប្លែកប្លែកស្អាតស្អាតហើយទាន់សម័យទៀតផងដែលជាផលិតផលធ្វើនៅស្រុកខ្មែរនិងនាំចូលពីបរទេសហើយជាទីពេញនិយមរបស់មនុស្សសម័យថ្មីរីឯនៅទីនេះវិញគឺជាហាងកាត់សក់អ៊ុតសក់ធ្វើម៉ូតសក់និងតុបតែងលម្អនៅលើផ្ទៃមុខរបស់នារីខ្មែរពេលនេះយើងបានមកដល់ផ្លាកសញ្ញាមួយដែលយើងអល់ប្រាប់ថាផ្លូវបត់ខាងឆ្វេងដៃទៅឃុំទួលតាឯកនិងទៅក្រុងប៉ៃលិនហើយផ្លូវទៅត្រង់គឺទៅខេត្តបន្ទាយមានជ័យប្រសិនបើយើងធ្វើដំណើរឆ្ពោះទៅមុខបន្តិចគឺជារង្វង់មូលផ្សារដើមដូងដែលមានរូបព្រះនារីមួយអង្គជានិមិត្តសញ្ញាមានព្រះហស្ថ8ហើយមានកាន់កេតនភ័ណ្ឌដូចជានៅព្រះហស្ថខាងឆ្វេងគឺមានកាន់កងចក្រដុំមូលព្រះខ័ន្ធនិងដំបងរីឯនៅព្រះហស្ថខាងស្ដាំគឺកាន់គម្ពីខ្យងសាំងត្រីសូលនិងពស់វែកThank you.
ចំពោះនៅក្នុងឃុំជ្រៃវិញគឺមាន10ភូមិគឺភូមិកកោជ្រៃស្វាយជ្រុំក្បាលខ្មោចជ្រៃថ្មីព្រៃតតឹងហៃសានអន្លង់រុនគ្រោះនិងពពាលខែនៅក្នុងផ្សារឃុំជ្រៃនេះមានសភាពស្ងប់ស្ងាត់បន្តិចនៅពេលថ្ងៃត្រង់ប៉ុន្តែនៅពេលព្រឹកនិងនៅពេលល្ងាចគឺមានសភាពអ៊ូអរនិងមមាញឹកណាស់ទាំងអ្នកលក់និងអ្នកទិញព្រោះនៅក្នុងផ្សារនេះគឺមានលក់ទំនិញគ្រប់ប្រភេទទាំងគ្រឿងឧបភោគបរិភោគនំផ្អែមនំប្រៃផ្លែឈើក្រូចពោធិ៍សាត់ក្រូចបាត់ដំបងក្រូចថ្លុងផ្លែប៉ោមទំពាំងបាយជូរចេកនិងផ្លែឈើផ្សេងផ្សេងទៀតចំណែកឯនៅលើចិញ្ចើមថ្នល់ឯនោះវិញគឺអ្នកលក់ប្រេងឥន្ធនៈកំពុងតែមមាញឹកបម្រើអតិថិជនដោយចាក់សាំងដាក់ឡានពេលនេះយើងបានមកដល់វត្តពិភពធារាមហើយបើសិនជាយើងមើលពីចម្ងាយគឺខ្លងទ្វារវត្តនេះមានសំណង់ដូចជាប្រាង្គប្រាសាទបុរាណប្រសិនបើយើងចូលទៅខាងក្នុងវត្តយើងនឹងឃើញលោកសង្ឃមួយអង្គកំពុងតែបោសសម្អាតសម្រាមដោយបោសប្រមូលស្លឹកយកមកកោទុកមួយកន្លែងសម្រាប់ធ្វើជីធម្មជាតិចំណែកឯនៅពីមុខខ្លងទ្វារព្រះវិហារនេះវិញគឺមានរូបចម្លាក់ទ្វារបាលជាមនុស្សកំពុងតែឈរកាន់ដំបងនិងដាក់សំយងចុះមកក្រោមនៅពីមុខហើយមានស្លៀកខោខ្លីពុំមានពាក់អាវដែលមានការតុបតែងលម្អមានកងដៃស្នាប់ដៃនិងសរងនៅជុំវិញកហើយមានពាក់មួកមកុដរបាំងក្បាលព្រមទាំងបើកភ្នែកធំធំកំពុងតែឈរយាមទ្វារដើម្បីកំចាត់សត្រូវពុះពេញទៅដោយទឹកមុខមោះមុតអង្អាចក្លាហានគ្រប់ពេលវេលារីឯទ្វារបាលនៅត្រង់ខ្លងទ្វារឯនេះវិញគឺជារូបចម្លាក់យក្សមានចង្កូមដែលកំពុងតែឈរយ៉ាងក្លាហានហើយបង្ហាញឲ្យឃើញនូវមហាកម្លាំងរបស់យក្សដ៏ចង្កូមដែលជាសេនាដ៏ឆ្នើមក្លាហានរងចាំការពារឬកំទេចបង្ក្រាបមនុស្សកំណាចដើម្បីរកសេចក្តីសុខជូនដល់មនុស្សស្រុតត្រង់ពីព្រោះការយករូបចម្លាក់ដាក់នៅខ្លងទ្វារគឺជាការសបញ្ជាក់ឲ្យឃើញច្បាស់អំពីឫទ្ធានុភាពរបស់យក្សដែលមានអំណាចកម្លាំងខ្លាំងក្លាអស្ចារ្យក្នុងលោកឥឡូវនេះយើងបានឃ្លាតឆ្ងាយពីរូបចម្លាក់យក្សហើយដើម្បីទៅទស្សនាផ្ទៃទឹកស្ទឹងនៅពេលមេឃស្រទុំនៅពេលនេះដំណក់ទឹកភ្លៀងក៏ចាប់ផ្ដើមបង្អុលធ្លាក់មកឥតដាច់សូរហាក់បីដូចជាជួយប្រោះព្រំដល់ប្រជារាស្ត្រខ្មែរឲ្យជួបប្រទះតែភាពត្រជាក់ត្រជុំចម្រុងចម្រើនរុងរឿងក្នុងការងារចិញ្ចឹមជីវិតប្រចាំគ្រួសារទោះបីជាជួបឧបសគ្គនៅលើកំណត់ផ្លូវក៏ដោយប្រជាពលរដ្ឋខ្មែរនៅតែតស៊ូប្រឹងប្រែងធ្វើដំណើរទៅមុខជានិច្ចឲ្យបានដល់គោលដៅជីវិតគឺការប្រកបមុខរបរដើម្បីផ្គត់ផ្គង់ជីវភាពនៅក្នុងសង្គមគ្រួសារវត្តសមខ្យារាមគឺមានបរិវេណធំទូលាយណាស់ដូនចាស់ម្នាក់កំពុងតែយោចានស្រាក់នឹងមានគ្រឿងដង្វាយផ្សេងផ្សេងយកទៅប្រគេនព្រះសង្ឃនៅក្នុងទីវត្តអារាមនាថ្ងៃសិលថ្មីត្បិតតែព្រះវិហារនេះកំពុងតែជួសជុលហើយជួបប្រទះការខ្វះខាតសពគ្រប់បែបយ៉ាងក៏ដោយក៏ទឹកចិត្តរបស់ប្រជារាស្ត្រខ្មែរជាពុទ្ធបរិស័ទនៅតែមានជំនួយឧបត្ថម្ភខ្លះៗទៅតាមកម្លាំងសទ្ធាជ្រះថ្លារៀងៗខ្លួនយកទៅប្រគេនព្រះសង្ឃមានទាំងបាយសម្លនំនែកផ្លែឈើគ្រឿងឧបភោគបរិភោគនិងថវិកាខ្លះៗដើម្បីគោរពប្រណិប័តតាមគន្លងធម៌ក្នុងជំនឿព្រះពុទ្ធសាសនានៅកម្ពុជាក្រោយពីបានយកចង្ហាន់ទៅប្រគេនព្រះសង្ឃនៅទីវត្តអារាមរួចមកហើយគឺបងប្អូនជនជាតិខ្មែរជាពុទ្ធសាសនិកជនក៏នាំគ្នាចាកចេញពីទីវត្តក្រោមដំណក់ទឹកភ្លៀងបង្អុលមកបន្តគ្នារដឹកដែលធ្វើឲ្យជនានិជនខ្លះៗត្រូវតែបង្ខំចិត្តជិះយានយន្តដើម្បីសម្រួលការធ្វើដំណើរឲ្យឆាប់ដល់ភូមិស្រុកឬផ្ទះសំបែង
ើលនេះជារថយន្តទំនើបពិសេសទៀបមុខខ្ពស់ក្រោយកំពុងតែដឹកអ្នកដំណើរយ៉ាងច្រើនកកដែលម្ចាស់យានយន្តកំពុងតែបើកនឹងកាន់ក្រណាត់ទទូទឹកភ្លៀងឲ្យអ្នកដំណើរកុំឲ្យត្រូវទឹកភ្លៀងចំពោះខ្លួនឯងវិញស៊ូទ្រាំលំបាករងាដើម្បីបានប្រាក់មកទ្រទ្រង់ជីវភាពក្នុងបន្ទុកគ្រួសារក្រោយពេលមេឃភ្លៀងហើយគឺមេឃស្រឡះហើយមនុស្សម្នាក៏បានចាក់ចេញពីទីកន្លែងជ្រកភ្លៀងហើយបន្តដំណើរទៅមុខទៀតដើម្បីដឹកអ្នកដំណើរដឹកត្រីសាច់បន្លែផ្លែឈើឬដឹកផលិតផលផ្សេងៗយកទៅលក់នៅទីផ្សារចំពោះដំណាំល្ហុងនេះវិញនៅពេលត្រូវទឹកភ្លៀងមកបានធ្វើឲ្យផ្លែល្ហុងពង្រីកសាច់កាន់តែធំឡើងធំឡើងទៅតាមលក្ខណៈធម្មជាតិរបស់វាមើលចុះផ្លែល្ហុងនេះមានផ្លែពេញដើមគួរឲ្យស្រឡាញ់ជុលចិត្តហើយចង់បេះផ្លែល្ហុងយកមកញ៉ាំឬបុកល្ហុងជាមួយក្តាមប្រៃកំពឹសលីងឬយកទៅស្លម្ជូរល្ហុងដែលជាម្ហូបឆ្ងាញ់របស់ប្រជាពលរដ្ឋខ្មែរចំណែកឯរុក្ខជាតិនានាវិញក៏កំពុងតែបង្អួតសម្រស់ដាក់គ្នាដែលមានពណ៌បៃតងខ្ចីបៃតងចាស់ខៀវស្រងាត់ហើយដុះនៅហៃហមក្បែរស្ពានមានទឹកពេញព្រៀបនារដូវវស្សាមើលនោះដើមផ្លែត្បាល់កិនខ្មែរគឺជាថ្នាំបុរាណសម្រាប់ព្យាបាលជំងឺផ្ដាសាយគ្រុនក្ដៅឈឺសួតនោមតិចឬទាស់នោមទល់លាមកឈឺសន្លាក់ដៃជើងឈឺត្រចៀកហឹងត្រចៀកដោយយកដើមផ្លែត្បាល់កិនយកមកដាំទឹកផឹករីឯប្អូនប្អូនកុមារកំពុងតែធ្វើដំណើរទៅរកជីកក្ដាមជីកជៀសនៅក្រៅពេលពីការសិក្សាដោយធ្វើដំណើរជាក្រុមជាក្រុមនៅតាមដងផ្លូវដែលមានរថយន្តគ្រប់ប្រភេទដឹកអ្នកដំណើរដែលបើកទៅបើកមកយ៉ាងកក្រឹកកក្រែងជួនកាលមានរថយន្តខ្លះៗបានដឹកទំនិញនិងអ្នកដំណើរយ៉ាងច្រើនណែនណាន់តាន់តាប់ហើយអ្នកជិះមួយចំនួនស្ទើរតែលុះព្រលឹងនៅពេលដែលអ្នកបើកបរបើកលឿនពេកលោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទស្សនិកជនទាំងអស់ជាទីគោរពពេលនេះយើងបានមកដល់ផ្សារតូចមួយនៅក្នុងឃុំអូតាគីនៅក្បែរផ្សារនេះមានបឹងឈូកមួយយើងដឹងហើយថាឈូកជាដំណាំក្នុងបឹងដែលដុះចេញពីល្បាប់ភក់ប៉ុន្តែមានស្លឹកផ្លែផ្កាគួរឲ្យស្រឡាញ់ចូលចិត្តណាស់ជាពិសេសផ្កាឈូកគឺជាគ្រឿងសក្ការៈបូជាដ៏បរិសុទ្ធសម្រាប់ថ្វាយព្រះបើយើងធ្វើដំណើរឆ្ពោះទៅមុខបន្តិចនឹងបានជួបបឹងកសិដ្ឋានចិញ្ចឹមទាដែលមានចំនួនទារាប់ពាន់រាប់ម៉ឺនក្បាលការចិញ្ចឹមទាត្រូវអនុវត្តតាមក្បួនបច្ចេកទេសចិញ្ចឹមទាដែលត្រូវជ្រើសរើសពូជទាអង្កាមឬទាសំពៅហើយត្រូវរកទីកន្លែងណាដែលមានទឹកគ្រប់គ្រាន់សម្រាប់ឲ្យទាហែលទឹកសម្អាតខ្លួនប្រាណនឹងផ្ដល់ចំណីអាហារឲ្យមានជីវជាតិដូចជាត្រីសាច់កំពឹសកន្ទក់ស្រូវអង្ករបាយឬចំណីអាហារផ្សេងៗទៀតទើបទាអាចឆាប់ធំធាត់បានល្អដែលត្រូវចំណាយពេលពី6ខែទៅ1ឆ្នាំទើបអាចលក់ទាបានក្នុងតម្លៃ1គីឡូក្រាមពី6000រៀលទៅ10000រៀលឬពី1ដុល្លារកន្លះទៅ2ដុល្លារកន្លះព្រោះទាមួយគឺអាចមានទម្ងន់ពី1គីឡូក្រាមកន្លះទៅ3គីឡូក្រាមចំពោះតម្លៃកូនទាតូចៗដែលទិញយកមកចិញ្ចឹមនោះគឺកូនទាមួយមានតម្លៃពី500រៀលទៅ1000រៀលឬពី0ដុល្លារ12ទៅ025ដុល្លារបើយើងចិញ្ចឹមទាច្រើនតាមក្បួនបច្ចេកទេសចិញ្ចឹមសត្វគឺអាចបានប្រាក់ចំណូលច្រើនហើយស័ក្តិសមនឹងបំណងប្រាថ្នារីឯតម្លៃជួលអ្នកឃ្វាលទាវិញគឺមួយអ្នក100000រៀលឬស្មើនឹង25ដុល្លារក្នុងមួយខែ
ឥឡូវនេះរថយន្តយើងបានចាក់ចេញពីបឹងកងវិលទីហើយដើម្បីធ្វើដំណើរទៅវិលស្រែបារាំងវិលស្រែបារាំងគឺជាទីតាំងភូមិសាស្ត្រមួយនៅក្នុងខេត្តបាត់ដំបងដែលបានបង្កប់ខ្លួននៅក្នុងបទចម្រៀងស្ពានអូតាគីដែលបង្ហាញអំពីជីវិតកម្មកររថភ្លើងកំសត់ម្នាក់ត្រូវម្ដាយខាងស្រីជេរផ្ញើតាមអ្នករត់ពុនដើម្បីកុំឲ្យមកតាក់ទងជាមួយកូនស្រីខ្លួនមានគូដណ្ដឹងហើយពេលនេះបាទលោកអ្នកចង់ដឹងច្បាស់អំពីវាលស្រែបារាំងសូមអញ្ជើញទស្សនានិងស្ដាប់កិច្ចសម្ភាសជាមួយនឹងបងប្រុសម្នាក់ដូចតទៅស្រែបារាំងនេះឯងថាស្រែបារាំងពីដើមបារាំងធ្វើស្រែកន្លែងនេះណាអូបងបងដឹងប្រវត្តិច្រើនមកអើយអត់ដឹងទេខ្ញុំមិនដឹងដែរនោះអូមិនគេហៅស្រែបារាំងបងវ៉ាត់មិនបានគេហៅស្រែបារាំងពីដើមបារាំងធ្វើស្រែនេះខាងលិចភូមិនេះពីដើមនោះនេះខ្ញុំទៅដឹងដែរទេតើវាចាស់ចាស់មិនដឹងនេះទៅខាងផ្ទះនេះដល់ហើយគេកណ្ណាស់ចាស់គេធ្លាប់នៅព្រោះនៅនេះហ៎បងបងដឹងរឿងប៉ុណ្ណាបងនិយាយប៉ុណ្ណឹងថាមិនបានគេហៅស្រែបារាំងហ្នឹងអត់ទេខ្ញុំអត់ដឹងច្បាស់ទេខ្ញុំបារាំងគាត់ធ្វើស្រែនៅហ្នឹងហ៎បាទមិនលឺចាស់ចាស់ថាបារាំងគាត់ធ្វើស្រែហ្នឹងគេថាតាមើនេះវាខាងលិចនេះយល់ហ្នឹងហ៎បាទបងអូទូនស្រែពេលនេះយើងបានមកដល់ស្រុកបាណន់ហើយនៅស្រុកបាណន់នៃខេត្តបាត់ដំបងគឺមាន8ឃុំនិង75ភូមិគឺ1ឃុំកន្ទឺមាន7ភូមិគឺភូមិថ្មីទួលធ្លុងស្វាយព្រៃកំពង់អំពិលស្វាយបីដើមវត្តកន្ទឺសសរពក2ឃុំកន្ទឺ2មាន7ភូមិគឺភូមិបាណន់កំប៉ង់លិចកំប៉ង់កើតចំការអូប៉ុស្តិ៍កន្ទឺឆាយរំពាត់ភ្នំគុល3ឃុំបាយដំរាំមាន8ភូមិគឺភូមិស្ដៅតាសងបាយដំរាំក្រឡាពីសកញ្ជ្រេងកំពង់ចែងទួលច្រនៀងព្រៃតតឹង4ឃុំឈើទៀលមាន15ភូមិគឺភូមិឈើទៀលកំពង់ឆ្លងខ្នាកំពង់ស្រមោអន្តជិតបាត់សាលាបាយដំរាំស្វាយប្រគៀបឆកពោអន្លង់តមីចំការស្វាយថ្កូវបបោះដូងអន្លង់កោង5ឃុំចែងមានជ័យមាន7ភូមិគឺភូមិរូងចែងថ្ងើដូងបុកខ្នុលចង្អូស្វាយកំពង់គុល6ឃុំភ្នំសំពៅមាន10ភូមិគឺភូមិភ្នំសំពៅកើតភ្នំសំពៅលិចចែងក្តាកំបៅគោកអំពិលក្តោងសំណាញ់ក្រពើកើតក្រពើជើងក្រពើត្បូង7ឃុំស្នឹងមាន10ភូមិគឺភូមិស្នឹងលិចស្នឹងកើតព្រះស្រែសំរោងពាក្យស្បែកបឹងប្រៃបឹងចែងបឹងក្រសាលសំបូរមាសរំជ័យ8ឃុំតាក្រៀមមាន11ភូមិគឺភូមិតាក្រៀមថ្មីប៉ោយស្វាយអូពងមន់អូតញាតង្ងែនព្រៃផ្ដៅអន្លង់ស្វាយដង្គត់ធ្នង់ស្លាបប៉ាងអណ្ដូងនាងចំពោះភូមិឃុំស្រុកទាំងនេះភាគច្រើនគឺតាក់ទងទៅនឹងរឿងព្រេងនិទាននិងរឿងប្រវត្តិសាស្ត្រនៅក្នុងខេត្តបាត់ដំបងឥឡូវនេះយើងកំពុងតែធ្វើដំណើរឆ្ពោះទៅផ្ទះចំការតំពាំងបាជូនៅក្នុងស្រុកបាណន់ពេលនេះយើងបានមកដល់ផ្ទះមួយដែលមានលក់កូនក្រូចបង្កាត់ពូជគ្រប់ប្រភេទនិងដើមទំពាំងបាយជូរនៅទីនេះគឺជាចំការដ៏ធំមួយដែលសុទ្ធតែជាដើមទំពាំងបាយជូរជាច្រើនដើមដែលអាចដុះលូតលាស់ឡើងបានហើយផ្ដល់ផ្លែផ្កាគឺវាត្រូវការត្រឿងដែលមានកម្ពស់ខ្ពស់ឬទាប
គឺអាស្រ័យទៅលើម្ចាស់ចំការទំពាំងបាជូការប្រកបរបរអាជីវកម្មដំណាំទំពាំងបាជូនេះគឺជាការងារមួយមានលក្ខណៈងាយស្រួលណាស់នៅពេលណាដែលយើងចេះតាមបច្ចេកទេសកសិកម្មនិងការថែទាំឲ្យបានដិតដល់ពេលនេះការទទួលផ្លែផ្កាទំពាំងបាជូប្រកបជាពេញចិត្តហើយអាចជួយសម្រួលដល់ជីវភាពក្នុងគ្រួសារឲ្យមានលក្ខណៈធូរធារទៀតផងពីព្រោះផ្លែទំពាំងបាជូគឺមានរសជាតិជូរអែមហើយសម្បូរវីតាមីន C ដែលអាចជួយព្យាបាលកុំឲ្យឈឺក្បាលនិងជំងឺអវ័យមួយទៀតផងបើតាមការឲ្យដឹងពីម្ចាស់ចំការទំពាំងបាជូបានរៀបរាប់ឲ្យដឹងថាការផលិតស្រាទំពាំងបាជូខ្មែរគឺមានភាពងាយស្រួលហើយមានគុណភាពខ្ពស់រសជាតិឆ្ងាញ់មិនចាញ់ស្រាទំពាំងបាជូបរទេសឡើយឆ្នាំគ្នាអាយ៉ាពិបាករោគីដាដល់មណ្ឌលគិរីដាដល់តាមឯងឡងហើយបើល្អមិនសាក់មើលព្រោះជាតិអីដូចថាឆ្ងាញ់ចង់ប្រហែលហ្នឹងបរទេសហើយណាសុំប្រសើរបាទសុំមិញមានគណៈក្រុមគុំបារាំងមក2នាក់មកបាទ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 ត្រេលអមានតាហេប្រងព្រៀតាចាំអីទៀតម្ដេចមិនដឹងដំណទៅទេទេវាទោះម៉ែទេទេវាទោះម៉ែតើវាទោះម្ដេចទៅទោះរឿងម៉ែកាយសប្តាហ៍ថ្ងៃនេះការនិយមជួលចិត្តពិសាស្រាទំពាំងបាជូគឺមានការគាំទ្រច្រើនណាស់ពីសំណាក់បងប្អូនអតិថិជននៅគ្រប់មជ្ឈដ្ឋានទាំងអស់ទាំងជនជាតិខ្មែរនិងជនបរទេសព្រោះស្រាទំពាំងបាជូប្រាសាទបាណន់គឺបានផលិតឡើងតាំងពីឆ្នាំ2000មកម្ល៉េះរហូតមកដល់ពេលនេះស្រាទំពាំងបាជូខ្មែរនៅតែជាកល្យាណមិត្តរបស់អតិថិជនគ្រប់ពេលវេលាចំពោះតម្លៃស្រាទំពាំងបាជូវិញគឺមានតម្លៃថោកសមរម្យហើយបំពន់សុខភាពទៀតផងចំណែកឯនៅទីនេះវិញគឺជាកូនទំពាំងបាជូដែលម្ចាស់ចំការបានផ្សំវាហើយដាក់នៅក្នុងថង់ពណ៌ខ្មៅសម្រាប់ទុកលក់ជូនអ្នកទាំងឡាយណាដែលមានបំណងចង់ដាំដាំទំពាំងបាជូសម្រាប់បរិភោគក្នុងគ្រួសារឬក៏ប្រកបអាជីវកម្មទំពាំងបាជូប្រាសាទភ្នំបាណន់គឺជាប្រាសាទមួយស្ថិតនៅក្នុងស្រុកបាណន់ក្នុងចម្ងាយផ្លូវ25គីឡូម៉ែត្រពីទីរួមខេត្តបាត់ដំបងដែលជាបូជនីយដ្ឋានដ៏ស័ក្តិសិទ្ធិតាំងពីសម័យបុរាណកាលភ្នំបាណន់នេះគឺមានល្អាងភ្នំបិទមាសល្អាងភ្នំឈូងអាជ័យមានគូទឹកនិងមានប្រាសាទនៅលើកំពូលភ្នំដែលកសាងឡើងអំពីឥដ្ឋថ្មបាយក្រៀមនិងថ្មភក់ដោយបុព្វកស្ថាបត្យករខ្មែរក្នុងរជ្ជកាលព្រះបាទសូរ្យវរ្ម័នទី1ឆ្នាំ1002ដល់ឆ្នាំ1050នៃគ្រិស្តសករាជនិងព្រះបាទឧទយាទិត្យវរ្ម័នទី2ឆ្នាំ1050ដល់1066នៃគ្រិស្តសករាជក្រោយមកនៅក្នុងរាជព្រះបាទជ័យវរ្ម័នទី7ឆ្នាំ1181ដល់ឆ្នាំ1218នៃគ្រិស្តសករាជក៏មានការកសាងនិងជួសជុលប្រាសាទភ្នំបាណន់នេះបន្ថែមទៀតដើម្បីទុកជាទីសក្ការៈបូជានៅក្នុងជំនឿសាសនាសប្តាហ៍ថ្ងៃនេះភ្នំបាណន់គឺជារមណីយដ្ឋានទេសចរមួយដ៏សំខាន់បំផុតនៅក្នុងខេត្តបាត់ដំបងដែលមានភ្ញៀវទេសចរជាតិនិងអន្តរជាតិចូលចិត្តមកដើរលេងកម្សាន្តណាស់ដើម្បីស្វែងយល់ពីមរតកវប្បធម៌ខ្មែរការដើរលេងកម្សាន្តនេះគឺច្រើនតែនៅថ្ងៃសៅរ៍ឬថ្ងៃអាទិត្យឬនៅថ្ងៃបុណ្យទានផ្សេងៗដែលមានលក្ខណៈជាមិត្តភ័ក្តិឬជាលក្ខណៈក្រុមគ្រួសារហើយគេមានយកបាយទឹកនំបង្អែមផ្លែឈើមកជាមួយផងពីព្រោះភ្នំបាណន់នេះសម្បូរមនុស្សម្នាមកពីគ្រប់ទីជិតឆ្ងាយហើយចូលចិត្តមកទស្សនាសម្បត្តិធម្មជាតិព្រៃភ្នំព្រៃឈើព្រៃសัตว์គូទឹកប្រាងប្រាសាទល្អាងភ្នំនិងចង់ដឹងពីប្រវត្តិសាស្ត្ររឿងព្រេងនិទានរបស់ប្រាសាទភ្នំបាណន់ដែលស្ថិតនៅក្នុងខេត្តបាត់ដំបងនៃព្រះរាជាណាចក្រកម្ពុជាចំពោះប្រវត្តិរឿងព្រេងនិទានអំពីប្រាសាទភ្នំបាណន់នេះវិញគឺមានសេចក្តីដំណាលថាកាលពីព្រេងនាយមានលោកសទ្ធីម្នាក់មានកូនស្រីមួយមានឈ្មោះហៅថានាងរំសាយសក់នាងនេះចេះតែឈឺមិនឈប់ឈររហូតរីងរៃខ្លួនប្រាណអស់រយៈពេលជាច្រើនខែកន្លងមកហើយ
ដោយសារតែរាំងរដូវឬរដូវដើមមិនទៀងទាត់ដែលជាលក្ខណៈធម្មជាតិរបស់ស្ត្រីដោយសារទឹកចិត្តជាឪពុកអាណិតស្រឡាញ់កូនស្រីក៏ខំដើររកគ្រូពេទ្យខ្មែរបុរាណឲ្យមកព្យាបាលកូនហើយក៏បានជួបនឹងតាបោះម្នាក់ដែលមានសម្លៀកបំពាក់ពណ៌សសក់វែងហើយកាន់ឈើច្រត់មានឈ្មោះហៅថាតាក្រៀមតាក្រៀមនេះគឺជាតាកំឡោះបរិសុទ្ធម្នាក់ដែលទើបតែចុះពីលើកំពូលភ្នំហើយជាអ្នកពូកែស័ក្តិសិទ្ធិខាងជួយព្យាបាលជំងឺមនុស្សទូទៅដោយឥតរើសមុខដោយសារមានភ័ព្វសំណាងនិស័យបានជួបលោកសេដ្ឋីពេលនោះលោកសេដ្ឋីក៏អនុញ្ញាតឲ្យតាក្រៀមជួយព្យាបាលជំងឺកូនស្រីពេញវ័យក្រមុំអាយុ17ឆ្នាំឲ្យជាហើយនឹងលើកកូនស្រីឲ្យធ្វើជាប្រពន្ធទៅតាមច្បាប់ទំនៀមទម្លាប់ប្រពៃណីខ្មែរនៅពេលលោកសេដ្ឋីនិយាយយ៉ាងដូច្នោះគឺធ្វើឲ្យតាក្រៀមសែនសប្បាយចិត្តណាស់ក៏ខិតខំរករឹសឈើមើមឈើដើមឈើស្លឹកឈើផ្លែផ្កានិងសំបកឈើយកមកផ្សាយផ្សំគ្នាដាំទឹកឲ្យនាងផឹកដែលជាថ្នាំខ្មែរដ៏ស័ក្តិសិទ្ធិបំផុតក្នុងរយៈពេលមួយខែក្រោយមកជំងឺរាំងរដូវឬថ្ងៃខែដើមមិនទៀងក៏ចាប់ផ្ដើមដើរធម្មតាហើយទៀងទាត់ទៀតផងដែលធ្វើឲ្យនាងសែនសប្បាយចិត្តណាស់ហើយសុខភាពក៏ល្អសាច់ក៏ភ្លឺថ្លានិងស្អាតជាងមុនទៅទៀតដែលជាទីចាប់អារម្មណ៍ស្នេហារបស់តាក្រៀមប៉ុន្តែអ្វីដែលលោកតាក្រៀមចង់បាននោះគឺលោកសទ្ធិត្រូវតែគោរពពាក្យសច្ចៈដែលត្រូវលើកនាងឲ្យតាក្រៀមធ្វើជាប្រពន្ធដោយមិនបំភ្លេចពាក្យសន្យាលោកសទ្ធិក៏បានលើកកូនស្រីឈ្មោះនាងរំសាយសក់ឲ្យតាក្រៀមធ្វើជាភរិយាដោយផ្សំផ្គុំអ្នកទាំងពីរធ្វើជាប្តីប្រពន្ធដោយមានការចូលរួមពីអ្នកភូមិអ្នកស្រុកយ៉ាងច្រើនកុះកសប្បាយរីករាយក្រោយពីបានរៀបអពាហ៍ពិពាហ៍ហើយតាក្រៀមក៏បានលាលោកសទ្ធិហើយនាំប្រពន្ធរបស់ខ្លួនមករស់នៅក្នុងល្អាងភ្នំប្រាសាទអាតកំបាំងព្រះទឹកឬប្រទឹកដែលស្ថិតនៅខាងត្បូងភ្នំបាណន់ការរស់នៅរបស់តាក្រៀមនិងនាងរំសាយសក់គឺបានសេចក្តីសុខណាស់ហើយតាក្រៀមក៏ជួយបង្ហាត់បង្រៀនប្រពន្ធវ័យក្មេងឲ្យចេះសែកមុនអាគមផ្សេងៗដូចជាអាចហៅខ្យល់ហៅភ្លៀងបានថ្ងៃមួយមានព្រះរាជបុត្រមួយអង្គព្រះនាមព្រះចៅរាជកុលដែលមានព្រះជន្ម25ព្រះវស្សាក៏បានយាងមកដល់ទីនេះហើយក៏មកសុំរៀនមុនវិជ្ជាការជាមួយតាក្រៀមចំពោះតាក្រៀមវិញក៏មិនបដិសេធចំពោះសំណើសុំរបស់ស្ដេចអង្គនេះដែរព្រោះគាត់តែងតែមានព្រមវិហារធរជួយគេជានិច្ចនៅពេលមាននរណាចង់ចេះពីវិជ្ជាមន្តអាគមប៉ុន្តែអ្វីដែលតាក្រៀមចង់បាននោះគឺការហាមប្រាមមិនឲ្យស្ដេចអង្គនេះទតនឹងមើលប្រពន្ធខ្លួនឡើយដោយខ្លាចក្រែងបរោះរូបស្អាតប្រើល្បិចលងលោមប្រឡោមស្នេហាហើយស្រឡាញ់លួចពង្រត់ប្រពន្ធវ័យក្មេងរបស់ខ្លួនទៅបានអស់រយៈពេលជាច្រើនខែបានកន្លងផុតទៅនៅពេលមួយនោះតាក្រៀមក៏រវល់ទៅជួយព្យាបាលអ្នកជំងឺនៅភូមិខាងជើងដែលជាឱកាសល្អសម្រាប់ព្រះចៅរាជកុលកុមារក៏លបលួចមើលប្រពន្ធតាក្រៀមដែលមានសាច់ខ្ចីមាត់ខៃរលោងស្អាតអស្ចារ្យហើយក៏មានប្រតិចាប់ប្រតិព័ន្ធស្រឡាញ់នាងតែម្ដងពោពេញទឹកដោយសេចក្តីស្នេហាស្មោះត្រង់បន្ទាប់មកព្រះចៅរាជកុលកុមារក៏សួរចិត្តនាងនាងក៏ស្រឡាញ់ព្រះសត្រាដែរក្នុងន័យស្នេហាភក្តីការទំនាក់ទំនងស្នេហារវាងអ្នកទាំងពីរក៏កាន់តែមានភាពស្និទ្ធស្នាលឡើងស្និទ្ធស្នាលឡើងដែលធ្វើឲ្យតាក្រៀមកាន់តែចាប់អារម្មណ៍ដែរប៉ុន្តែពុំមានមាត់កអ្វីឡើយចំពោះទឹកមុខផ្លែករបស់ប្រពន្ធថ្ងៃមួយតាបោះតាក្រៀមទៅក្នុងព្រៃរកអសត់បុរាណដែលជាឱកាសចុងក្រោយគឺអ្នកទាំងពីរត្រូវតែរត់គេចពីទីនេះដោយនាំគ្នាជិះសំពៅទៅលុះដល់ពេលតាក្រៀមត្រឡប់មកវិញក៏ពុំឃើញអ្នកទាំងពីរហើយក៏សន្និដ្ឋានថាសិស្សសំណប់ចិត្តហ៊ានពង្រត់ប្រពន្ធរបស់ខ្លួនហើយដោយរត់គេចចេញពីល្អាងភ្នំដែលធ្វើឲ្យតាក្រៀមខឹងខ្លាំងណាស់ក៏ដើរតាមផ្លូវកាត់ដេញតាមអ្នកទាំងពីររហូតដល់មាត់សមុទ្រឃើញសំពៅមួយបានចាក់ចេញពីមាត់ច្រាំងពេលនោះតាក្រៀមក៏សែកមុនវិជ្ជាការហៅភ្លៀងហៅខ្យល់ភ្យុះសង្ការីដើម្បីពន្លិចសំពៅភ្លៀមភ្លៀមនោះក៏មានភ្លៀង
មានខ្យល់ព្យុះសង្ករាដែលធ្វើឲ្យសំពៅត្រូវឃ្លីងឃ្លូងហើយរកល់នឹងលិចទៅក្នុងមហាសាគរដោយមើលឃើញនៅព្រឹត្តិការណ៍គ្រោះថ្នាក់នេះអ្នកទាំងពីរក៏សែកមុនវិជាការរួមគ្នាធៀបញីធៀបឈ្មោលដើម្បីទប់ទល់តាក្រៀមហើយក៏បានសម្រេចដោយបំណងដែលធ្វើឲ្យតាក្រៀមត្រូវចាញ់ហើយត្រូវសន្លប់នៅមាត់សមុទ្រដោយប្រើកម្លាំងធៀបវិតមុនហួសកម្រិតបន្ទាប់មកអ្នកទាំងពីរក៏បត់ក្បាលសំពើសម្ដៅមករកច្រាំងវិញដើម្បីជួយតាក្រៀមប្រកបទៅដោយទឹកចិត្តកតញ្ញូអាណិតអាសូរនិងគោរពស្រឡាញ់តាក្រៀមកាន់តែខ្លាំងឡើងខ្លាំងឡើងនៅពេលដែលពួកគេបានមកដល់ភ្លាមក៏ឃើញតាក្រៀមដេកសន្លប់ស្ដោកស្ដឹងហើយក៏ប្រញាប់ប្រញាល់មកជួយតាក្រៀមដឹងខ្លួនឡើងវិញលីលំទៅនឹងពាក្យសម្ដីសំទោសតាក្រៀមចំពោះតាក្រៀមវិញក៏មិនប្រកាន់ខឹងនឹងពួកគេដែរព្រោះអ្វីៗបានកន្លងផុតទៅអស់ហើយរីឯជីវិតរបស់ខ្លួនក៏កំពុងតែជិតឃ្លាតពីពិភពផែនដីនេះដែរប៉ុន្តែមុននឹងតាក្រៀមស្លាប់ក៏បានផ្ដែផ្ដាំឲ្យអ្នកទាំងពីរត្រូវចេះស្រឡាញ់គ្នាហើយត្រូវទៅរស់នៅក្នុងល្អាងភ្នំអាតកំបាំងវិញមួយសន្ទុះក្រោយមកតាក្រៀមក៏ដាច់ខ្យល់ស្លាប់ទៅហើយអ្នកភូមិអ្នកស្រុកក៏សោកស្ដាយជីវិតតាក្រៀមប៉ុន្តែដោយសារតែតាក្រៀមធ្វើអំពើល្អអ្នកភូមិស្រុកក៏គោរពស្រឡាញ់គ្រប់គ្នាពេលនោះឈ្មោះតាក្រៀមក៏ក្លាយទៅជាឈ្មោះភូមិតាក្រៀមឃុំតាក្រៀមក្នុងស្រុកបាណន់ខេត្តបាត់ដំបងរហូតមកដល់សព្វថ្ងៃនេះចំពោះអ្នកទាំងពីរវិញក៏នាំគ្នាវិលត្រឡប់ទៅរស់នៅឯក្នុងល្អាងភ្នំវិញយ៉ាងសុខសាន្តក្រោយពីរៀបចំបុណ្យសពតាក្រៀមរួចថ្ងៃមួយព្រះរាជកុលកុមារនឹកភ្នកដល់ព្រះមាតាព្រះបិតានៅព្រះនគរក៏លានាងរំសាយសក់នាងរំសាយសក់ស្ដាប់ហើយក៏អនុញ្ញាតឲ្យទ្រង់យាងទៅព្រះនគរតែទ្រង់ត្រូវសន្យាយាងត្រឡប់មកវិញដើម្បីរួមរស់ជាមួយគ្នានៅក្នុងល្អាងភ្នំនេះព្រះចៅរាជកុលព្រះសន្តាប់ហើយក៏សន្យាថាយាងត្រឡប់មកវិញដើម្បីជួបនាងរំសាយសក់ក្រោយពីបានជួបជុំគ្នានៅព្រះនគរទាំងព្រះមាតាព្រះបិតាមហេសីដើមសេនាភិលៀងរួចមកពេលនោះព្រះអង្គក៏យាងត្រឡប់មករកនាងរំសាយសក់វិញប៉ុន្តែត្រូវមហេសីដើមខឹងណាស់ហើយប្រច័ណ្ឌក្នុងរឿងស្នេហាក៏ប្រើសត្វក្រពើមួយឈ្មោះអាធុនឲ្យទៅខាំងរារាំងផ្លូវប្រជារាជកុលកុមារកុំឲ្យយាងទៅជួបនាងរំសាយសក់នៅក្នុងល្អាងភ្នំប្រាសាទអាតកំបាំងព្រះទឹកក្រពើអាធន់ស្ដាប់ហើយក៏ហែលទឹកបោះពួយយ៉ាងលឿនហើយក៏ធ្វើឲ្យសំពើឃ្លីងឃ្លោងព្រះចៅរាជកុលទតឃើញដូចនោះក៏ប្រាប់អាធន់ឲ្យឈប់មករាំងផ្លូវតែក្រពើមិនស្ដាប់ពេលនោះនាងរំសាយសក់ដែលមើលឃើញសំពើព្រះស្វាមីនៅកណ្ដាលសមុទ្រហើយជួបគ្រោះថ្នាក់បែបនេះក៏លើកដៃប្រណម្យបួងសួងដល់ព្រះអិនព្រះព្រំនិងបារមីស័ក្តិសិទ្ធិនៅភ្នំនេះថាសូមជួយព្រះស្វាមីឲ្យរួចផុតពីគ្រោះថ្នាក់ផងបើបានសម្រេចដោយបំណងហើយព្រះស្វាមីបានសេចក្តីសុខយាងត្រឡប់មកវិញនោះនាងខ្ញុំម្ចាស់ឈ្មោះរំសាយសក់នឹងកោសក់សង់ប្រាសាទបន្ថែមនិងរៀបចំពិធីបុណ្យនៅទីនេះឲ្យមានភាពអធិកអធមដោយមានគុណបុណ្យអំណាចបារមីបំណន់ក៏ធ្វើឲ្យក្រពើអាធន់ត្រឡប់ទៅវិញហើយសំពើក៏បើកមកដល់ច្រាំងនិងទ្រង់បានជួបនាងរំសាយសក់ហើយរស់នៅជាមួយគ្នារហូតតរៀងទៅក្រោយមកនាងរំសាយសក់និងប្រជារាជកុលកុមារក៏រៀបចំធ្វើពិធីបុណ្យលាបំណន់នៅទីនេះយ៉ាងគគ្រឹកគគ្រេងដោយមានការចូលរួមពីអ្នកភូមិស្រុកយ៉ាងច្រើនកុះករជាពិសេសព្រះមាតាព្រះបិតានិងមហេសីដើមភីលៀងសេនាសិទ្ធិក៏បាននាំគ្នាយាងមកចូលរួមដែរចាប់តាំងពីពេលនោះមកភ្នំបំណន់ក៏ក្លាយទៅជាពាក្យហៅថាភ្នំបំណន់វិញហើយហៅឈ្មោះនេះរហូតមកដល់សព្វថ្ងៃនៅក្នុងល្អាងភ្នំបំណន់នេះគឺមានរូងភ្នំសិលាជាច្រើនដែលមានលក្ខណៈបត់បែនតាមធម្មជាតិនៅទីនេះដែរក៏មានរូបព្រះជាច្រើននិងមានថ្មស្រក់ទឹកឬតម្រងទឹកល្អាងភ្នំបើតាមជំនឿខ្មែរចំពោះតម្រងទឹកល្អាងភ្នំនេះបញ្ជាក់ថាបើតម្រងទឹកពេញទាយថាការធ្វើស្រែចម្ការនឹងបានផលច្រើនបើតម្រងទឹកកន្លះទាយថា
ការធ្វើស្រែចម្ការពុំសូវបានផលច្រើនទេពីព្រោះទឹកនេះមានលក្ខណៈថ្លាឆ្វេងហើយមនុស្សចូលចិត្តក្បង់ទឹកនេះយកមកលុបលាងមុខមាត់ជើងដៃដើម្បីសុំសេចក្តីសុខសប្បាយចម្រើនរុងរឿងដែលជាទឹកអម្រឹតភ្នំបាណន់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទស្សនិកជនទាំងអស់ជាទីមេត្រីនៅពេលនេះយើងបានចាក់ចេញពីប្រាសាទភ្នំបាណន់ហើយដើម្បីបន្តដំណើរឆ្ពោះទៅមុខទៀតសំដៅទៅសាលាបឋមសិក្សាសសរពកដោយឆ្លងកាត់ទីផ្សារដ៏តូចមួយដែលមានលក់សម្លៀកបំពាក់នំផ្លែឈើចេកនិងរបស់អ្វីៗផ្សេងៗជាច្រើនទៀតប្រជុំគ្នារួមចង្វាក់មករួមវងនេះជាសាលាបឋមសិក្សាសសរពកនៅក្នុងឃុំកន្ទឺមួយស្រុកបាណន់ខេត្តបាត់ដំបងថ្ងៃនេះជាថ្ងៃអាទិត្យដែលសាលារៀនត្រូវបិទទ្វារហើយសិស្សានុសិស្សត្រូវបានឈប់សម្រាកមួយថ្ងៃដែលធ្វើឲ្យសាលារៀនត្រូវឋិតនៅក្នុងសភាពស្ងាត់ជ្រងំហើយពួកគេត្រូវមកលេងនៅខាងក្រៅរបងសាលារៀនវិញThank you.
ลจันเอ๋ยยมโซมเลียหาเลียเตียงอะไรตั้งปีพวกยมบ้านเคลียดเตยชายวอลควายนักดายนึกจมพวกมุกยิงนุคือจิพระสัญญามุยได้มีนสะเซอาซอทมทมทาสเปียนโยลจังโฮทมอដែលបានស្ថាបនាឡើងនៅថ្ងៃទី7ខែមករាឆ្នាំ2003ដោយលោកតូនីសហការីនិងសប្បុរសជនជាច្រើនទៀតដែលបានចូលរួមជួយឧបត្ថម្ភដល់ការសាងសង់ស្ពាននេះដើម្បីទុកជាគុណប្រយោជន៍សម្រាប់មនុស្សទូទៅប្រប្រាស់ឆ្លងទៅឆ្លងមកព្រោះបរិស្ថានធម្មជាតិនៅស្ពានយោលចង្ហោថ្មនេះគឺមានពណ៌បៃតងចាស់បៃតងខ្ចីដ៏សែនមនោរម្យដែលសុទ្ធសឹងជាដំណាំចម្ការបន្លែផ្លែឈើនិងរុក្ខជាតិនានាដែលជាការបង្កើនសម្រស់ធម្មជាតិស្រុកស្រែឲ្យកាន់តែស្អាតមួយកម្រិតថែមទៀតស្ពានយោលចង្អូរថ្មនេះគឺជារមណីយដ្ឋានមួយដែលមានការតុបតែងលម្អដោយក្រាលបន្ទះក្តារបន្តគ្នាពីមួយទៅមួយយ៉ាងរឹងមាំកាត់ទៅទឹងស្ទឹងហើយមានបង្កាន់ដៃជាខ្សែលួសនេះជាបរមម្នាក់កំពុងតែបើកម៉ូតូឆ្លងកាត់ស្ពានយោលបង្ហូរថ្មបានយ៉ាងងាយស្រួលហើយសប្បាយចិត្តទៀតផងដែលបញ្ជាក់ថាស្ពានយោលនេះគឺមានភាពរឹងមាំណាស់ហើយលាតសន្ធឹងនៅលើដងស្ទឹងធម្មជាតិមានទឹកថ្លាឆ្វេងសម្បូរត្រីនិងមានដំណាំហូបផ្លែនិងមានព្រៃភ្នំដែលស្ថិតនៅឆ្ងាយសន្លឹមនៅពេលយើងកំពុងតែស្លងអារម្មណ៍ថតយកទិដ្ឋភាពធម្មជាតិស្រុកខ្មែរពេលនោះមានសម្លេងត្រដោកគោកំពុងតែដើរឆ្លងកាត់ស្ពាននេះដោយមានយុវជនម្នាក់អាយុជាង25ឆ្នាំកំពុងតែដឹកគោមួយនឹមដែលមានពណ៌សនៅពីមុខនិងពណ៌សលីខ្មៅនៅពីក្រោយដើម្បីដឹកវាយកទៅកន្លែងណាដែលមានស្មៅខ្ចីឲ្យគោស៊ីមិនតែប៉ុណ្ណោះនៅក្បែរទីនេះដែរគឺមានរទេះគោជាច្រើនដែលជាទីសម្ចតរបស់ប្រជាកសិករខ្មែរក្រោយពេលដឹកជញ្ជូនកសិផលនិងវត្ថុផ្សេងៗរួចមកពេលនេះក្រុមការងាររបស់ព្រឹត្តិកម្មមិត្តភូមិបានមកដល់ផ្ទះកសិករមួយហើយឃើញលោកតាម្នាក់អាយុជាង60ឆ្នាំកំពុងអង្គុយបង់ក្រមាស្លៀកខោខ្លីពណ៌ខៀវរីឯប្រពន្ធរបស់គាត់វិញមានអាយុជាង50ឆ្នាំពាក់អាវផ្កាពណ៌ត្រជាក់នឹងស្លៀកខោជើងវែងពណ៌ខ្មៅកំពុងរៀបចំទុកដាក់ត្រឡាចទុកធ្វើពូជនិងផ្លែខ្នុរសម្រាប់លក់ឲ្យម៉ួយគាត់ទទួលពួកយើងយ៉ាងរាក់ទាក់ហើយនិយាយប្រាប់ថាដីនៅក្នុងភូមិនេះសម្បូរជីជាតិណាស់ទោះបីដាំដំណាំអ្វីគឺអាចទទួលផលជាទីពេញចិត្តដូចជាត្រប់ត្រសក់ននោងពពាយសណ្ដែកកន្ទួតនិងដំណាំបន្លែផ្សេងៗទៀតដែលជាលក្ខណៈបន្លែខ្មែរសុទ្ធសាធជាពិសេសការប្រមូលផលស្រូវនិងដំណាំចម្ការនៅឆ្នាំនេះគឺប្រជាជនបានទទួលផលល្អប្រសើរជាមោទនភាពដែលអាចដោះស្រាយបញ្ហាជីវភាពក្នុងរង្វង់គ្រួសារបានធូរធារខ្លះៗផងដែរអ
ឥឡូវនេះសូមអញ្ជើញលោកអ្នកទៅទស្សនាទំនប់កង្ហោនពេលនេះយើងបានមកដល់ទឹកដីឃុំកន្ទឺមួយហើយដែលលោកអ្នកទស្សនិកជនទាំងអស់កំពុងតន្ទឹងរង់ចាំចង់ដឹងចង់ឮចង់ឃើញពីទីកន្លែងអនុស្សាវរីយ៍ឈឺចាប់កំសត់វេទនានៅទំនប់កង្ហោនដែលកើតមានឡើងនៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យឬរបបប៉ុលពតដែលគ្រប់គ្រងអំណាចពីឆ្នាំ1975ដល់ឆ្នាំ1979ក្នុងរបបប៉ុលពតនេះគឺប្រជាជនខ្មែរគ្រប់រូបរស់នៅគ្រប់ទីកន្លែងទាំងអស់ក្នុងប្រទេសកម្ពុជាគឺជួបប្រទះតែភាពព្រាត់ប្រាសនារីគ្រួសារធ្វើការជាទម្ងន់ស៊ីអត់ស៊ីឃ្លានហើយបំបិតសិទ្ធិសេរីភាពគ្រប់បែបយ៉ាងទាំងអស់ដោយឲ្យទៅរស់នៅតាមកម្រិតវ័យប្រមូលផ្ដុំរបស់ខ្លួនទាំងកុមារមនុស្សចាស់និងយុវជនយុវនារីចំពោះយុវជនយុវនារីវិញគឺត្រូវបានគេចាត់ទុកថាជាកម្លាំងស្រួចចលករខ្លាំងក្លាហើយឈានមុខគេដែលអាចធ្វើការងារអ្វីៗផ្សេងៗគឺឆាប់បានសម្រេចជោគជ័យតាមផែនការអនុវត្តការងាររបស់អង្គការក្នុងរបបប៉ុលពតដើម្បីបកស្រាយចម្ងល់ឲ្យកាន់តែពិស្ដារអំពីប្រវត្តិជីវិតយុវជនយុវនារីដ៏សែនកំសត់វេទនាក្នុងរបបប៉ុលពតសូមតាមដានទស្សនាទំនប់កង្ហតដូចតទៅទំនប់កង្ហតគឺជាទីកន្លែងប្រវត្តិសាស្ត្រមួយក្នុងរបបប៉ុលពតដែលស្ថិតនៅក្នុងឃុំកន្ទឺមួយស្រុកបាណន់ខេត្តបាត់ដំបងតាមប្រសាសន៍របស់លោករតវ៉ាន់ប្រជាពលរដ្ឋនៅខេត្តបាត់ដំបងនិងលោកព្រំពេញបូរីនៅរាជធានីភ្នំពេញដែលបានចូលរួមលើកទំនប់នេះបានបញ្ជាក់ឲ្យដឹងថាទំនប់កង្ហតបានចាប់ដើមឡើងនៅក្នុងឆ្នាំអសាញ់ចុងខែមេសាឆ្នាំ1977ដោយប្រមូលផ្ដុំកម្លាំងយុវជនយុវនារីចាប់ពីអាយុ15ឆ្នាំឡើងទៅនៅតាមភូមិស្រុកដូចជានៅស្រុកបាណន់ស្រុកកោះក្រឡស្រុកមោងឫស្សីឡាឲ្យស្លៀកពាក់ជាឯកសណ្ឋានខោអាវពណ៌ខ្មៅមានក្រមាមួយនិងស្បែកជើងមួយគូឲ្យចូលជាកងចល័តដាច់ខាតដើម្បីជីកដីលើកទំនប់ស្ទឹងសង្កែយកទឹកធ្វើស្រែទំនប់ទឹកនេះមានប្រវែងជាង7គីឡូម៉ែត្រនិងមានប្រឡាយតូចៗជាច្រើនទៀតសម្រាប់បង្ហូរទឹកនិងមានទ្វារទឹកធំមួយសម្រាប់បិទបើកដែលធ្វើអំពីស៊ីម៉ងត៍ដើម្បីបិទផ្លូវទឹកស្ទឹងសង្កែធម្មជាតិឲ្យហូរចូលទៅស្ទឹងសង្កែជីកថ្មីសំដៅទៅភ្នំធបដីការលើកទំនប់នេះឡើងគឺយុវជនយុវនារីដែលជាកងចល័តដាច់ខាតត្រូវបែងចែកតាមតំបន់សហករណ៍និងមាន4វេនគឺវេនទី1ពីម៉ោង6ព្រឹកដល់ម៉ោង12ថ្ងៃត្រង់វេនទី2ពីម៉ោង12ថ្ងៃត្រង់ដល់ម៉ោង6ល្ងាចវេនទី3ពីម៉ោង6ល្ងាចដល់ម៉ោង12យប់វេនទី4គឺពីម៉ោង12យប់ដល់ម៉ោង6ព្រឹកហើយមួយក្រុមមួយក្រុមត្រូវធ្វើការពី12ម៉ោងទៅ18ម៉ោងក្នុងមួយថ្ងៃជាពិសេសក្នុងម្នាក់ត្រូវជីកដីឲ្យបាន1ម៉ែត្រគីបឲ្យហើយក្នុងរយៈពេល4ម៉ោងដើម្បីរែកដីយកទៅចាក់នៅលើខ្នងទំនប់ដ៏ធំចោតខ្លាំងហើយឆ្ងាយទៀតផងចំពោះការហូបចុករបស់កងចល័តដាច់ខាតវិញគឺត្រូវហូបនៅតាមសហករណ៍តំបន់មុនដំបូងហូបឆ្អែតតែក្រោយមកហូបមិនឆ្អែតគឺហូបស្ទើរស្លាប់ស្ទើររស់រហូតដល់មានអ្នកខ្លះត្រូវបាក់កម្លាំងរីងរៃខ្លួនប្រាណហើយមានជំងឺប្រចាំកាយទៀតផងប្រសិនបើធ្វើពលកម្មមិនកើតទេគឺត្រូវកាត់របបដោយឲ្យហូបបបរបើនរណាម្នាក់មានចិត្តហ៊ានតវ៉ាឬល្មើសនឹងបទបញ្ជាវិន័យបម្រាមរបស់អង្គការគឺត្រូវចាប់ដាក់គុកបង្អត់អាហារចំពោះអ្នកខ្លះក៏មិនអាចទ្រាំបានក៏តវ៉ាហើយធ្វើផ្ទុយនឹងបម្រាមរបស់អង្គការក៏ត្រូវគេចាប់យកទៅធ្វើទរណកម្មហើយសម្លាប់ចោលយ៉ាងសាហាវព្រៃផ្សៃបំផុតម្ល៉ោះហើយអ្នកខ្លះក៏មិនហ៊ានតវ៉ាឬធ្វើឲ្យខុសវិន័យបម្រាមរបស់អង្គការឡើយដោយខំប្រឹងតស៊ូកាប់ដីរែកដីទាំងឈឺទាំងជាព្រោះខ្លាចអង្គការប្រហារជីវិតដោយចោទថាឈឺសតិអារម្មណ៍មានន័យថាយុវជនយុវនារីព្យាយាមធ្វើការលើកទំនប់តាមបញ្ជារបស់អង្គការគ្រប់ពេលវេលាដើម្បីសេចក្តីសុខផ្ទាល់ខ្លួនបើសិនជាទំនប់ត្រូវបាក់ធ្លាយនៅតំបន់ណាមួយតំបន់នោះត្រូវតែទទួលខុសត្រូវហើយត្រូវតែនាំគ្នាលើកដីទប់ទល់ឲ្យជាប់វិញទោះបីពេលយប់ក្តីឬក៏ពេលថ្ងៃក្តីលុះមកដល់ឆ្នាំអសាញ់ខែកក្កដាឆ្នាំ1977ពេលនោះជាខែវស្សាមានភ្លៀងធ្លាក់ឥតឈប់ឈរហើយស្ទឹងសង្កែក៏មានទឹកពេញព្រៀបហើយទឹកចំនួនស្ទឹងសង្កែក៏ធ្វើឲ្យទំនប់កង្ហតត្រូវបាក់ធ្លាយតែម្ដងដោយមើលឃើញនៅព្រឹត្តិការណ៍បាក់ទំនប់គេក៏វាជួងប្រកាសភាពអាសន្នដល់កងចល័តដាច់ខាត
ឲ្យឆាប់យកចោបបង្គីនាំគ្នាសម្រុកទៅទប់ទំនប់ឲ្យបានដោយម្នាក់ម្នាក់សស្រាក់សស្រាំប្រឹងប្រែងកាប់ដីដាក់ក្នុងបង្គីដោយដើររែកផងរែករត់ផងដួលផងក្រោកផងទាំងឈឺទាំងជានិងទាំងអត់អាហារផងប៉ុន្តែដោយសារចរន្តទឹកចំនួនស្ទឹងសង្កែមានកម្លាំងខ្លាំងក្លាពេកធ្វើឲ្យយុវជនយុវនារីមួយចំនួនត្រូវបាក់ដីផុងជើងហើយត្រូវខ្សែទឹកគួចយកទៅបាត់ហើយស្លាប់នៅក្នុងទឹកអស់រាប់រយនាក់លុះដល់ថ្ងៃស្អែកឡើងសាកសពយុវជនយុវនារីទាំងនោះក៏ត្រូវហើមអណ្ដែតព្រោងព្រាតពេញក្នុងស្ទឹងសង្កែរហូតទៅដល់ភ្នំធបដីគួរឲ្យសង្វេគចិត្តអាណិតអាសូរអាណោចអាធំជាទីបំផុតចំណែកឯអ្នកនៅរស់មើលឃើញសពមិត្តភ័ក្តិបងប្អូនក៏ស្រែកទួញយំសោកស្ដាយគ្រប់គ្រប់គ្នាហើយក៏ជួយរៀបចំបញ្ចុះសពនិងបូជាសពថ្វាយព្រះអគីដោយនិយាយថាសូមឲ្យព្រលឹងអ្នកទាំងអស់គ្នាបានសោយសុខហើយឆាប់ចាប់ជាតិជាថ្មីក្រោយពីបានរៀបចំទុកដាក់សាកសពហើយកងចល័តដាច់ខាតក៏នាំគ្នាកាប់ដីរែកដីជាបន្តទៀតទាំងទឹកភ្នែកហូររហាមគួរឲ្យអាណិតអាសូរដល់មិត្តភ័ក្តិនិងក្រុមគ្រួសារដែលបានចែកឋានទៅក្នុងរយៈពេល5ថ្ងៃក្រោយមកកម្លាំងកងចល័តដាច់ខាតក៏បានទប់ទំនប់ស្ទឹងសង្កែបានសម្រេចជោគជ័យលុះមកដល់ឆ្នាំមមីខែឧសភាឆ្នាំ1978ទំនប់កងហតក៏បានធ្វើរួចរាល់អស់ហើយហើយយុវជនយុវនារីក៏ត្រូវបានអង្គការរំសាយឲ្យវិលត្រឡប់ទៅភូមិស្រុកដើម្បីជួបជុំគ្រួសារឪពុកម្ដាយបងប្អូនវិញដោយម្នាក់ម្នាក់លាមិត្តភ័ក្តិកំសត់កំរទាំងក្តីអាឡោះអាឡៃហើយមិនដឹងថ្ងៃណានឹងបានជួបគ្នាទៀតបន្ទាប់មកពួកគេម្នាក់ម្នាក់ក៏ធ្វើដំណើរទៅតាមភូមិស្រុករៀងៗខ្លួនដោយកាត់តាមព្រៃភ្នំហើយឮសូរស្នូរគ្រាប់កំភ្លើងប្រយុទ្ធគ្នានៅជិតបង្កាយនៅលើទីវាលសមរភូមិភ្លើងសង្គ្រាមដែលធ្វើឲ្យយុវជនយុវនារីមួយចំនួនសែនភិតភ័យហើយក៏ខំពង្រឹងស្មារតីធ្វើដំណើរទៅមុខទាំងមុតបន្លារហែកខោអាវនិងត្រូវរបួសបន្លាហើយក៏បានមកដល់ភូមិស្រុកជួបជុំគ្រួសារឪពុកម្ដាយបងប្អូនយ៉ាងសប្បាយរីករាយចាប់តាំងពីពេលនោះមកទំនប់កងហតក៏ត្រូវបានគេទុកចោលហើយរុក្ខជាតិទាំងពួងក៏ដុះលូតលាស់ស្រស់បំប្រងទៅតាមរដូវកាលរីឯទំនប់វិញក៏ត្រូវបាក់ដីពីមួយឆ្នាំទៅមួយឆ្នាំរហូតដល់ធ្វើឲ្យស្ទឹងសង្កែត្រូវរាក់ហើយកន្លែងខ្លះក៏ត្រូវស្ងួតគ្មានទឹកតែម្ដងលុះក្រោយថ្ងៃរំដោះមកទីនេះក៏ក្លាយទៅជាដីស្រែចម្ការនិងលំនៅឋានរបស់ប្រជាកសិករខ្មែរហេតុនេះហើយប្រវត្តិកំសត់ទំនប់កងហតដែលមានផ្លាកសញ្ញាថាជ័យយោទ្វារទឹកទំនប់ប្រយុទ្ធស្ទឹងសង្កែគឺជាស្លាកស្នាមទីវាលមរណៈនឹងជីវិតល្វីងជូរចត់របស់យុវជនយុវនារីនៅខេត្តបាត់ដំបងដែលមនុស្សគ្រប់រូបគ្រប់សញ្ជាតិគួរតែស្រាវជ្រាវនិងស្វែងយល់ឲ្យបានលម្អិតអំពីមរតកប្រវត្តិសាស្ត្រខ្មែរក្នុងរបបប៉ុលពតនៅក្បែរនេះដែរគឺមានដើមល្វាខ្មែរល្វាខ្មែរគឺជារុក្ខជាតិម្យ៉ាងមានដើមធំផ្លែតូចហើយមានពីរប្រភេទគឺល្វាព្រៃនិងល្វាស្រុកដែលច្រើនដុះនៅមាត់ទឹកបឹងស្ទឹងអូរឬនៅទីកន្លែងណាមួយផ្លែល្វាព្រៃគឺយើងមិនអាចហូបបានឡើយចំពោះផ្លែល្វាស្រុកគឺយើងអាចហូបផ្លែបានទាំងខ្ចីចាស់ទុំផ្លែល្វាមានផ្លែតូចតូចប៉ុនមេដៃឬមេជើងដែលមានរូបរាងស្អាតតែសម្បកក្រៅចំណែកឯខាងក្នុងវិញគឺមានសត្វតែសត្វល្អិតតូចៗហើយប្រជារាស្ត្រខ្មែរតែងតែប្រៀបធៀបមនុស្សចិត្តអាក្រក់ឬមនុស្សបោកប្រាស់ក្នុងរឿងស្នេហាថាជាមនុស្សផ្លែល្វាតែកំកំណាចើយើងព្រោះគ្នាព្រោះព្រួងមិនចិនឬស្យាប្រឡៃស្នាឲ្យរញជួយពេលនេះគឺយើងបានមកដល់ប្រាសាទវត្តស្នឹងហើយ
ដែលស្ថិតនៅក្នុងឃុំស្នឹងស្រុកបាណន់ហើយមានចម្ងាយផ្លូវ22គីឡូម៉ែត្រពីទីរួមខេត្តបាត់ដំបងនេះជាទិដ្ឋភាពប្រាសាទស្នឹងខាងលិចមានប្រាង្គមួយស្ថិតនៅក្បែរមាត់ផ្លូវដែលស្ថាបនាឡើងនៅក្នុងរាជព្រះបាទសូរ្យវរ្ម័នទី1ឆ្នាំ1002ដល់ឆ្នាំ1050នៃគ្រិស្តសករាជនាសតវត្សទី11ក្នុងរចនាបថឃ្លាំងហើយមានរូបចម្លាក់ខ្លះៗដែលនិយាយអំពីរឿងរ៉ាវបង្កើតពិភពថ្មីនិងរឿងរ៉ាវអតីតផ្សេងៗនៅក្នុងលទ្ធិជំនឿព្រហ្មញ្ញសាសនាសពថ្ងៃនេះប្រាសាទស្នឹងខាងលិចត្រូវបាក់បែកខ្លះៗហើយដោយសារសម្ពាធបរិយាកាសធម្មជាតិនិងការថែទាំពុំបានដិតដល់ថ្មីត្បិតតែជួបគ្រោះឧបសគ្គបែបនេះក៏ដោយក៏ប្រាសាទស្នឹងខាងលិចនៅតែឈរយ៉ាងរឹងមាំនិងមានស្រមោលឆ្លុះទៅក្នុងផ្ទៃទឹកស្រះហើយមានទឹកថ្លាឆ្វេងជាមួយនឹងរុក្ខជាតិនានាហាក់បីដូចជាផ្ដែផ្ដាំដល់កូនខ្មែរគ្រប់រូបគ្រប់ជំនាន់ឲ្យខិតខំយកចិត្តទុកដាក់ថែរក្សាការពារនិងអភិវឌ្ឍប្រាសាទបុរាណដែលជាសម្បត្តិគេមរតកវប្បធម៌ខ្មែរដ៏មានតម្លៃបំផុតសម្រាប់បម្រើភ្ញៀវទេសចរជាតិនិងអន្តរជាតិដែលចង់ស្វែងយល់ពីស្នាដៃបុព្វបុរសខ្មែរនៅក្នុងសម័យមហានគរព្រោះថាប្រាសាទបុរាណនេះហើយគឺជាប្រភពមូលដ្ឋានគ្រឹះនៃលទ្ធិព្រហ្មញ្ញសាសនាហើយតែងតែស្ថិតនៅជានិច្ចក្នុងទីអារាមក្នុងលទ្ធិព្រះពុទ្ធសាសនានាពេលបច្ចុប្បន្ននេះចំណែកឯប្រាសាទស្នឹងខាងកើតវិញក៏ត្រូវបានសាងសង់ឡើងនៅក្នុងរជ្ជកាលព្រះបាទសូរ្យវរ្ម័នទី1ដែរប្រាសាទនេះគឺមានតួប៉ម3សង់អំពីឥដ្ឋដែលតម្រៀបគ្នាមួយជួរនៅលើបន្ទាត់តែមួយនិងមានរាងជា4ជ្រុងស្មើព្រមទាំងមានកម្ពស់ជាង10ម៉ែត្រហើយព័ទ្ធជុំវិញដោយបរិវេណមួយមានបណ្ដោយប្រវែង30ម៉ែត្រនិងទទឹង20ម៉ែត្រនៅលើតួប៉មនីមួយៗគឺសុទ្ធតែមានកូនរុក្ខជាតិតូចៗដុះនៅពីលើទាំងអស់និងមានសត្វស្លាបមួយចំនួនកំពុងតែទុំនៅពីលើដែលជាការបង្កើននូវសម្រស់សោភ័ណភាពប្រាង្គប្រាសាទខ្មែរឲ្យកាន់តែស្រស់ស្អាតមួយកម្រិតថែមទៀតដែលជាចំណីចក្ខុរបស់អ្នកទេសចរក្រោមជំនោរខ្យល់អាកាសធាតុធម្មជាតិដ៏ត្រជាក់បរិសុទ្ធនៅក្បែរមាត់ស្រះទឹករបស់វត្តប្រាសាទស្នឹងនាក្រុងបាត់ដំបងមើលចុះនេះគឺជាចម្លាក់ក្បាច់ផ្ដែរទ្វារដែលមានរូបចម្លាក់ក្បាច់ជាកម្រងផ្កាភ្ញីដ៏រស់រវើកដែលលម្អទៅដោយរូបព្រះឥន្ទ្រាធិរាជគង់នៅលើដំរីអាករវ័តដែលមានប្រភពកំណើតចេញមកពីរឿងគោសមុទ្រទឹកដោះចំពោះនៅខាងក្នុងប្រាង្គប្រាសាទនេះវិញគឺមានរូបទេពប្រណមតូចមួយអង្គដែលជាទីសក្ការៈបូជារបស់ប្រជារាស្ត្រខ្មែរក្នុងសម័យបច្ចុប្បន្ននេះដែលតែងតែគោរពប្រណិប័តតាមជំនឿសាសនាដើម្បីសុំសេចក្តីសុខសេចក្តីចម្រើនរុងរឿងជានិច្ចទោះបីជារស់នៅគ្រប់ទីជិតឆ្ងាយឬប្រកបមុខរបរអ្វីផ្សេងៗគឺសូមឲ្យមានទ្រព្យធនសម្បូរហូរហៀរនិងទទួលជ័យជំនះគ្រប់ពេលវេលាទាំងអស់ហើយប្រកបទៅដោយកិត្តិយសដ៏ឧត្តមបំផុតនេះសូមលោកអ្នកមកគយគន់រំពេលមើលទៅលើព្រៃភ្នំនិងវាលស្រែវាលស្រូវវិញម្ដងគឺមានពណ៌បៃតងស្រស់ដែលកំពុងតែចេញផ្កាពណ៌លឿងពេញវាលស្រែយ៉ាងធំល្វឹងល្វើយហើយមានកសិករម្នាក់កំពុងតែបង្កប់ខ្លួននៅក្នុងវាលស្រែដោយលើកទ្រូចាប់ត្រីដើម្បីយកទៅធ្វើម្ហូបនៅពេលល្ងាចថ្ងៃជិតលិចមើលនោះទិដ្ឋភាពសត្វកុកខ្មែរកំពុងតែហើរទាំងវងទាំងវង
ហើយរីគ្នាជាជួរជាជួរដោយក្បួនព្យុហយាត្រាខ្សែអន្ធនុសំដៅទៅរកទ្រនំណែតូលីងក្របាក់ដំបងជារឺមត់ឆ្លងតាមស្ពានថ្មថ្មីមើលកូននោះថាខ្លួនស្រួតដៃក្លែមប្រាប់វច្ចីក្រោយវណ្ណរីតាគុំឈៀននោះលក់សាច់ក្រពូវត្តលៀមសំពោក្រមុំរុំល្អក្រោយបាំងមានកូនឡាពេលនេះយើងបានមកដល់ទីផ្សារហើយដែលមានមនុស្សតូចធំទាំងស្រីទាំងប្រុសទាំងចាស់ទាំងក្មេងកំពុងអ៊ូអរទិញបាយទិញម្ហូបយ៉ាងច្រើនកុះករដើម្បីយកទៅហូបខ្លួនឯងឬយកទៅឲ្យមិត្តភ័ក្តិឬយកទៅបរិភោគជាលក្ខណៈក្រុមគ្រួសារដែលដើរលេងកំសាន្តពីព្រោះនៅទីនេះគឺសម្បូរម្ហូបអាហារខ្មែរណាស់ដែលមានតម្លៃថោកសមរម្យហើយមានរសជាតិឆ្ងាញ់អស្ចារ្យដូចជាសាច់គោអាំងត្រីអាំងញាំស្វាយខ្ចីប្រហុកកប់ហមុកទឹកគ្រឿងអន្លក់ខ្ចីសម្លខ្ទិះត្រីឆ្ដោសម្លម្ជូរគ្រឿងសាច់គោស្លឹកថ្នាំងស្ងោស្ពៃនិងមានម្ហូបអាហារផ្សេងៗជាច្រើនទៀតដែលសុទ្ធតែជាការពេញនិយមពីសំណាក់អតិថិជនទាំងជនជាតិខ្មែរនិងជនបរទេសមិនតែប៉ុណ្ណោះទេនៅទីនេះដែរក៏មានលក់គ្រឿងសម្អាងការតុបតែងមុខខ្លួនប្រាណសម្លៀកបំពាក់ដ៏ល្អវិចិត្រទាន់សម័យទំនើបឯភូមិវត្តក៏មានលក់បបបច្រឹងណោទឹងជាលស្នាប់លេងនោះប្រកុំជលមេឃស្រទុំផ្កាស្រអវង្សព្រៃថាននឹងមានលក់កាបូបកាតាបតូចធំមួកគ្រប់បែបយ៉ាងទៀតផងបាត់ដំបងខាត់បងខាងស្រូវអ្នកត្រុករត់នៅចុកតាននោះប៉ុនពេកពុកផងនោះច្រើនអានណៃព្រៃល្អកាប់ណៃជាពិសេសគឺមានលក់អាហារមួយមុខដែលគេវេចខ្ចប់ជាមួយស្លឹកកន្ទួតស្រស់ហើយមានរូបរាងតូចតូចនោះគឺណែមឆ្ងាញ់ក្រុងបាត់ដំបងនឹងមានលក់ផ្លែឈើគ្រប់ប្រភេទដែលជាចំណីអាហារដ៏ឆ្ងាញ់ពិសាបំផុតដែលមានសាច់ច្រើននៅស្រុកខ្មែរនោះគឺក្រូចថ្លុងក្រុងបាត់ដំបងរាត្រីដែលបានជួបនឹងនួនល្អងនៅបាត់ដំបងមួយស្ទឹងសង្កាយើងទាំងពីរអ្នកសច្ចាស្បត់ស្បាយក្រោមដួងព្រះខែរះពេញបរមីរៀមលូកដៃអោបក្រសោបកាយអូនរាត្រីស្ងាត់សូនដោយស្នេហ៍តែក្តីនៅខាងនេះវិញគឺជាហាងលក់បាយដែលមនុស្សម្នាក់ម្នាក់កំពុងតែមមាញឹកបំពេញការងាររបស់ខ្លួនចំពោះហាងមួយនេះវិញគឺមានឈ្មោះថាគីមអេងហាងគីមអេងគឺជាហាងមួយមានលក្ខណៈធំទូលាយដែលមានភ្ញៀវជាជនជាតិខ្មែរនិងជនបរទេសជាច្រើនចូលចិត្តមកពិសាម្ហូបអាហារខ្មែរនិងម្ហូបបរទេសនៅហាងនេះណាស់ព្រោះនៅក្នុងហាងនេះគឺមានអ្នកបម្រើមានភាពរួសរាយញញឹមរាក់ទាក់ចំពោះភ្ញៀវហើយបើចង់កម្មង់ពិសាម្ហូបអាហារអ្វីផ្សេងៗជាលក្ខណៈខ្មែរឬជាលក្ខណៈបរទេសគឺអាចបម្រើជូនលោកអ្នកបានយ៉ាងរហ័សទាន់ចិត្តហើយមានរសជាតិឆ្ងាញ់ពិសាត្រូវមាត់ត្រូវចិត្តទៀតផងញ៉ាំនឹកតាមខ្យល់ឲ្យឆ្ងាញ់មើលមើលមករកស្នាដូចជាបាយកាហ្វេភេសជ្ជៈនំសាំងវិចមូលនំសាំងវិចជ្រុងនំសាំងវិចប្រអប់បន្លែខ្ចីស្រស់ស៊ុបឆ្ងាញ់ក្តៅក្តៅឆាមីសាច់គោជាមួយពងទាចៀនជាប់ភ្នៅប្រហិតបំពងស្រួយ
នំជៀននិងមានម្ហូបឈ្ងុយឆ្ងាញ់ផ្សេងៗជាច្រើនមុខទៀតដែលរងចាំបំរើជូនលោកអ្នកមិនអោយខុសបំណងឡើយរីត្រីរនោហុញព្រោះដើមនឹកដើរសោះតែតាវៅសោះសាប់ឆ្លើយឆ្លងជុំនោះទៀងអូនដែលធ្លាប់សាសឥឡូវនេះសូមលោកអ្នកក្រឡេកភ្នែកមកមើលនៅខាងនេះវិញម្ដងដែលមានអ្នកដំណើរទាំងអស់គ្នាកំពុងតែឈប់ដើម្បីឲ្យរថភ្លើងមួយខ្សែដែលខណ្ឌគ្នាជាទូផ្នែកហើយមានដឹកអ្នកដំណើរឬផ្ទុកនៅវត្ថុផ្សេងជាច្រើនកំពុងតែធ្វើដំណើរទៅមុខយ៉ាងសន្សឹមដើម្បីសំដៅទៅរកទីសំចតនៅក្នុងខេត្តបាត់ដំបងនៅពេលរថភ្លើងបានទៅផុតហើយទើបអ្នកជិះម៉ូតូជិះឡានជិះកង់នាំគ្នាឆ្លងផ្លូវដែកដើម្បីធ្វើដំណើរទៅមុខទៀតនៅពេលនេះយើងកំពុងតែធ្វើដំណើរឆ្ពោះទៅផ្សារលើដើម្បីនាំលោកអ្នកទៅទស្សនានៅទិដ្ឋភាពពិតៗក្នុងសង្គមខ្មែរកាលបើយើងបានមកដល់ផ្សារលើហើយគឺមានសភាពអ៊ូអរនៅត្រង់កន្លែងលក់ត្រីព្រោះត្រីឆ្នាំនេះគឺសម្បូរណាស់ហើយមានតម្លៃថោកដូចជាអ្នកលក់ក្មេងស្រីម្នាក់និងបុរសម្នាក់ជាឪពុកនាងបានឲ្យដឹងថានៅទីនេះដែរក៏មានអ្នកដំណើរឬអ្នកជិះយានយន្តគ្រប់ប្រភេទកំពុងតែធ្វើដំណើរទៅមកឥតឈប់ឈរចំណែកឯនៅខាងនេះវិញគឺជាកន្លែងលក់ចំណីអាហារសម្ភារៈនិងសម្លៀកបំពាក់ដែលមានដាក់លក់ក្រាលនៅផ្ទាល់នឹងដីនិងមានចងព្យួរនៅក្រោមឆាត់ឬក្រោមក្រណាត់កៅស៊ូដើម្បីងាយស្រួលឲ្យអ្នកទិញបានពិនិត្យមើលទំនិញឲ្យបានច្បាស់មុននឹងទិញយកទៅប្រើប្រាស់ការប្រកបមុខរបរលក់ដូរមានទ្រង់ទ្រាយតូចក្តីធំក្តីឬធ្វើជំនួញពាណិជ្ជកម្មកសិកម្មឬប្រកបអាជីវកម្មផ្សេងៗគឺតែងតែផ្សារភ្ជាប់ទៅនឹងជំនឿមេបាអ្នកតាម្ចាស់ទឹកម្ចាស់ដីម្ចាស់ព្រៃឬសត្វនិងបរិស្ថានធម្មជាតិឬការគោរពស្រឡាញ់ចំពោះព្រះក្នុងលទ្ធិព្រហ្មញ្ញសាសនានិងព្រះពុទ្ធសាសនាជាពិសេសគឺការគោរពប្រណិប័តតាមគន្លងធម៌ព្រះពុទ្ធសាសនានៅតាមទីវត្តអារាមតែម្ដងវត្តអារាមជាទីសក្ការៈបូជារបស់ពុទ្ធសាសនិកជនដែលមានព្រះរតនត្រ័យគឺព្រះពុទ្ធព្រះធម៌និងព្រះសង្ឃដែលតែងតែអប់រំទូន្មានប្រៀនប្រដៅមនុស្សលោកឲ្យប្រព្រឹត្តអំពើល្អជានិច្ចនៅក្នុងសង្គមមនុស្សស
សពថ្ងៃនេះទីវត្តអារាមនៅក្នុងខេត្តបាត់ដំបងកំពុងតែរៀបចំសំណង់ស្ថាបត្យកម្មនិងការតុបតែងលម្អឲ្យកាន់តែមានសម្រស់សោភ័ណភាពល្អស្រស់ទ្វេឡើងជាលំដាប់ដើម្បីជួយជ្រោមជ្រែងលើកស្ទួយតម្លៃជំនឿព្រះពុទ្ធសាសនានៅកម្ពុជាឲ្យកាន់តែមានកិត្យានុភាពល្បីល្បាញនៅក្នុងពិភពលោកខេត្តនេះហើយបានជាយើងឃើញវត្តអារាមមានចំនួន29វត្តដ៏ប្រណិតនៅក្នុងទីរួមខេត្តបាត់ដំបងដូចជាវត្តមនីភេត្រាឬវត្តសំពៅសង់ក្នុងឆ្នាំ1902និងតួប៉មមានរាងខ្ពស់គឺស្ថិតនៅមុខវត្តសំពៅសង់ក្នុងឆ្នាំ1848វត្តវិបុលធារាមហៅវត្តកណ្ដាលសង់ក្នុងឆ្នាំ1852វត្តសង្កែធារាមហៅវត្តសង្កែសង់ក្នុងឆ្នាំ1845វត្តពូវៀលសង់ក្នុងឆ្នាំ1844វត្តពូក្នុងសង់ក្នុងឆ្នាំ1907វត្តធម្មនិមិត្តរាជបុប្ផារាមឬវត្តបច្ឆាសង់ក្នុងឆ្នាំ1904វត្តកញ្ចះជ័យហៅវត្តដំរីសសង់ក្នុងឆ្នាំ1845វត្តពិភិដ្ឋធារាមសង់ក្នុងឆ្នាំ1840វត្តទេពធីបរិយនិវេសហៅវត្តកំផែងសង់ក្នុងឆ្នាំ1910វត្តសុភីសង់ក្នុងឆ្នាំ1884វត្តវិហារកាតូលិកសង់ក្នុងឆ្នាំ1848វត្តកំពង់សីមាសង់ក្នុងឆ្នាំ1885វត្តកល្យាណមិត្តហៅវត្តខ្សាច់ពួយសង់ក្នុងឆ្នាំ1902វត្តបាលាំងសង់ក្នុងឆ្នាំ1904វត្តពុទ្ធស្ថានធម្មិធារាមហៅវត្តថ្មីវត្តប្រាំបច្ចាមិត្តហៅវត្តក្តុលសង់ក្នុងឆ្នាំ1830វត្តសុវណ្ណបារមីស្រីធីតារាមហៅវត្តស្លាកែតសង់ក្នុងឆ្នាំ1910វត្តសឹមពិលីវណ្ណារាមហៅវត្តរកាសង់ក្នុងឆ្នាំ1904វត្តរិទ្ធរៀងសីយារាមហៅវត្តបឹងរៀងសង់ក្នុងឆ្នាំ1904វត្តវិផាត់សច្ចារាមហៅវត្តលៀបសង់ក្នុងឆ្នាំ1904វត្តរដំសម្បត្តិហតីហៅវត្តរំដួលសង់ក្នុងឆ្នាំ1904វត្តពោធិវង្សសង់ក្នុងឆ្នាំ1904វត្តឯករស្មីហៅវត្តទួលតឯកសង់ក្នុងឆ្នាំ1904វត្តកណ្ដឹងសង់ក្នុងឆ្នាំ1838វត្តសាមគ្គីរស្មីហៅវត្តទួលដុនតុកវត្តចេតិយព្រះអរហន្តសង់ក្នុងឆ្នាំ1840វត្តសំសានវត្តគោសង់ក្នុងឆ្នាំ1885និងវត្តគាមីនីហៅវត្ត13មករាព្រមទាំងមានវត្តផ្សេងៗជាច្រើនទៀតដែលសុទ្ធសឹងតែមានការតុបតែងលម្អយ៉ាងល្អវិចិត្រទាំងសំណង់ព្រះវិហារកុដិសាលាឆាន់ខ្លោងទ្វារវត្តនិងសំណង់ផ្សេងៗដែលសុទ្ធសឹងរំលេចទៅដោយរូបតោរូបនាគរូបយក្សនិងរូបចម្លាក់ដទៃទៀតម្យ៉ាងទៀតនៅក្នុងទីវត្តអារាមក៏មានស្រះទឹកមានទឹកថ្លាឆ្វេងសួនផ្កានិងមានរុក្ខជាតិហូបផ្លែជាច្រើនដែលធ្វើឲ្យបរិស្ថានវប្បធម៌ធម្មជាតិគួរឲ្យចង់គយគន់និងចង់ថតយកនៅទិដ្ឋភាពពិតទុកជាអនុស្សាវរីយ៍ព្រមទាំងចង់សិក្សាស្រាវជ្រាវចងក្រងជាឯកសារសម្រាប់ជូនឲ្យកូនខ្មែរគ្រប់រូបគ្រប់ជំនាន់ទាំងនៅក្នុងប្រទេសនិងនៅក្រៅប្រទេសដើម្បីសិក្សារៀនសូត្រក្នុងការស្វែងយល់ពីជំនឿប្រពៃណីវប្បធម៌ប្រវត្តិសាស្ត្រភូមិសាស្ត្រសង្គមសាស្ត្រនិងមនុស្សសាស្ត្រនៅក្នុងប្រទេសកម្ពុជាThank you.
បើយើងធ្វើដំណើរចូលតាមខ្លងទ្វារវត្តសំដៅទៅព្រះវិហារពេលនោះយើងឮសូរសំឡេងកាប់គាស់ដំដាប់ឈូសឆាយនឹងរឹសថ្មរឹសគ្រួសរបស់ជាងជួសជុលនិងសង់ព្រះវិហារដែលម្នាក់ៗមកមានញឹកនៅក្នុងការងារមុខជំនាញកំពុងតែរៀបចំកន្លែងរូបបដិមារបស់ព្រះពុទ្ធរូបមួយអង្គទ្រង់ឈរកាន់ត្របាតដែលបញ្ជាក់ឲ្យដឹងថាព្រះអង្គមានព្រះរាជកាយវិការកំពុងតែនិមន្តបិណ្ឌបាតការជួសជុលនិងសង់ព្រះវិហារនេះគឺជាការបង្ហាញឲ្យឃើញយ៉ាងច្បាស់ក្រឡែតអំពីទេពកោសល្យប៉ិនប្រសប់របស់ជាងខ្មែរដែលចេះកែច្នៃលីលោកយ៉ាងណាដើម្បីឲ្យព្រះវិហារកាន់តែល្អស្រស់ឆើតឆាយដោយប្រកាន់ខ្ជាប់នូវគោលការណ៍សំណង់ថែរក្សានៅទម្រង់លក្ខណៈជីវិតខ្មែរសុទ្ធសាធនិងព្រះវិហារត្រូវតែបែរមុខទៅទិសខាងកើតឬទិសបូព៌ាការបែរមុខទៅទិសខាងកើតរបស់ព្រះវិហារនេះគឺជានិមិត្តរូបនៃជំនឿខ្មែរថាទិសខាងកើតគឺជាទិសថ្ងៃរះដែលមានព្រះមួយអង្គហៅថាព្រះអាទិត្យដែលតែងតែបំភ្លឺពិភពផែនដីខ្មែរពីទិសខាងកើតទៅទិសខាងលិចដែលមានន័យថាទិសខាងកើតគឺជាពិភពកកើតនៅអ្វីៗសពគ្រប់បែបយ៉ាងទាំងអស់ក្នុងផ្លូវល្អដើម្បីសេចក្តីសុខចម្រើនដល់មនុស្សគ្រប់រូបរស់នៅក្នុងលោកីយ៍ចំណែកឯព្រះវិហារខ្លះវិញក៏មានការបែរមុខទៅទិសខាងលិចឬខាងជើងឬខាងត្បូងដែរដែលសុទ្ធសឹងបង្កប់នូវអត្ថន័យក្នុងជំនឿអាថ៌កំបាំងអ្វីមួយឬជំនឿទីតាំងឬជំនឿផ្សេងៗប៉ុន្តែអ្វីដែលប្រជារាស្ត្រខ្មែរចូលចិត្តសាងសង់ជាងគេនោះគឺព្រះវិហារបែរមុខទៅទិសខាងកើតដើម្បីទទួលពន្លឺពីព្រះអាទិត្យជាក់ស្ដែងនេះជាវត្តមឹមដែលមានរូបតោក្លាហានបញ្ចេញចង្គមហើយនៅអមសងខាងខ្លងទ្វារវត្តដែលវត្តមឹមនេះបានកសាងឡើងតាំងពីឆ្នាំ1788នៅក្នុងស្រុកសង្កែខេត្តបាត់ដំបងនេះជាបរមម្នាក់ជាមេចុងភៅកំពុងតែស្លសម្លខ្មែរបងប្រហុកដើម្បីឲ្យក្រុមគ្រួសារបរិភោគដែលកំពុងតែរវល់រើសអុសរៀបអុសចងអុសជាបាច់ជាបាច់ក្នុងអាជីវកម្មជាអ្នកលក់អុសមើលចុះគាត់កំពុងតែញញឹមចិញ្ច្រំប្រហុកលើកន្ត្រងប្រហុកដាក់ក្នុងឆ្នាំងសម្លក្នុងនាមជាឪពុកម្នាក់ដ៏ល្អនៅក្នុងគ្រួសារជនបទល្មុតខ្មែរគឺជាដំណាំហូបផ្លែមួយប្រភេទមានរសជាតិផ្អែមឆ្ងាញ់ហើយជាឱសថខ្មែរបុរាណសម្រាប់ជួយព្យាបាលជំងឺក្រពះនិងពោះវៀនល្មុតខ្មែរមានឈ្មោះនិងរូបរាងខុសប្លែកពីគ្នាដូចជាល្មុតពងក្រសាល្មុតភ្លុកល្មុតខ្សាច់ល្មុតកំបោរល្មុតក្លែបល្មុតស្រួយល្មុតថ្មក្រចកចាបនិងល្មុតផ្សេងៗទៀតក្នុងចំណោមល្មុតខ្មែរទាំងនេះល្មុតដែលជាទីពេញនិយមជុលចិត្តពិសានោះគឺល្មុតថ្មក្រចកចាបនិងល្មុតក្លែបល្មុតក្លែបជាល្មុតមានសាច់ទន់ផ្អែមហើយមានមួយក្លែបមួយក្លែបតូចឬធំទៅតាមពូជអម្បូររបស់វាចំណែកឯល្មុតថ្មក្រចកចាបវិញគឺជាល្មុតមានសាច់រឹងស្រួយផ្អែមឆ្ងាញ់ដែលមានពីរបែបគឺសាច់ពណ៌ត្នោតចាស់និងពណ៌ត្នោតខ្ចីល្មុតថ្មក្រចកចាបពណ៌ត្នោតខ្ចីមានសាច់ទន់ផ្អែមមុតនិងមានរូបរាងវែងជាងល្មុតថ្មក្រចកចាបពណ៌ត្នោតចាស់ចំពោះបច្ចេកទេសដាំដើមល្មុតខ្មែរវិញគឺមានវិធីសាស្ត្រ2យ៉ាងគឺការដាំល្មុតដោយប្រើគ្រាប់និងប្រើមេផ្សាំបើដាំល្មុតប្រើគ្រាប់គឺត្រូវជ្រើសរើសយកផ្លែល្មុតណាមានផ្លែធំថ្លោសហើយចាស់ជាងគេឬទុំដើមយកមកពុះវាយកគ្រាប់ខ្មៅពិសេស
ហើយធំជាងគេយកមកដាក់ក្នុងកន្ទោងឬថង់បណ្ដោះដោយស្រោចទឹកវារាល់ថ្ងៃការដាំល្មុតប្រើគ្រាប់នេះត្រូវចំណាយពេលពី3ទៅ5ឆ្នាំទើបល្មុតអាចផ្ដល់ផ្លែផ្កាបានបើដាំល្មុតដោយប្រើមេផ្សាំគឺឆាប់ទទួលផលតែក្នុងរយៈពេល1ឆ្នាំឬ2ឆ្នាំតែប៉ុណ្ណោះគឺដាំល្មុតមានផ្លែផ្កាតិចឬច្រើនអាស្រ័យទៅនឹងកត្តាធម្មជាតិសន្តានដីនិងការថែទាំនៅពេលដាំល្មុតមានផ្លែផ្កាហើយគឺយើងត្រូវថែទាំឲ្យបានដិតដល់និងរង់ចាំរយៈពេលពី4ខែទៅ8ខែទើបល្មុតមានផ្លែចាស់ដែលអាចបេះយកទៅបន្ទំបានការបន្ទំនេះគឺត្រូវបេះផ្លែល្មុតណាដែលចាស់ល្អហើយយកមកដុសលាងឲ្យស្អាតឲ្យចេញក្រមល្មុតដាក់ហាលថ្ងៃហើយទុកឲ្យត្រជាក់យកមកដាក់ក្នុងខេញឬក៏នៅកន្លែងណាមួយក្នុងរយៈពេល2ទៅ3ថ្ងៃទើបល្មុតទុំល្អដែលអាចយកទៅលក់នៅទីផ្សារឬយកមកពិសាតាមសេចក្តីត្រូវការចំពោះការលក់ផ្លែល្មុតនេះគឺល្មុត1គីឡូក្រាមមានតម្លៃពី1000រៀលទៅ2400រៀលឬពី $0.25 ទៅ $0.6សប្តាហ៍នេះល្មុតខ្មែរសម្បូរណាស់ដែលមានលក់នៅតាមទីផ្សារឬនៅទីកន្លែងណាមួយដែលអាចរកទិញហូបបានពីខែតុលាដល់ខែមេសានៅក្នុងប្រទេសកម្ពុជាក្រពុំបងសូមលាសិនពេលនេះដំណើរទស្សនាចរនៅជុំវិញប្រទេសកម្ពុជារបស់ផលិតកម្មមាតុភូមិបានមកដល់ទីបញ្ចប់ហើយផលិតកម្មមាតុភូមិសូមលើកហត្ថាប្រណម្យលំអោនសិរសីគោរពលាលោកអ្នកទាំងក្តីអឡោះអាល័យបំផុតហើយសូមសន្យាថានឹងវិលត្រឡប់មកជួបគ្នាវិញនៅក្នុងខ្សែ DVD នៅលើកក្រោយៗទៀតដោយពំនាំយកមកនៅទិដ្ឋភាពសម្រស់ទឹកដីខ្មែររមណីយដ្ឋានវប្បធម៌ធម្មជាតិទំនៀមទម្លាប់ប្រពៃណីជំនឿសាសនាកសិកម្មពាណិជ្ជកម្មសេដ្ឋកិច្ចរឿងចម្លែកចម្លែករឿងព្រេងនិទានដែលទាក់ទងទៅនឹងភូមិសាស្ត្រប្រវត្តិសាស្ត្រសង្គមបរិស្ថានឈ្មោះភូមិឃុំស្រុកនិងបញ្ហាជីវិតរស់នៅពិតៗរបស់ប្រជារាស្ត្រខ្មែរនៅក្នុងប្រទេសកម្ពុជាផលិតកម្មមាតុភូមិសូមថ្លែងអំណរអរប្រគុណនិងអរគុណចំពោះការយកប្ររិទ្ធហារតិនិងយកចិត្តទុកដាក់តាមដានតូតនិងទស្សនាគ្រប់ខ្សែ DVD របស់ផលិតកម្មមាតុភូមិដើម្បីចូលរួមចំណែកជួយជ្រោមជ្រែងគាំទ្រនិងលើកតម្កើងតម្លៃគេមរតកវប្បធម៌អរិយធម៌ខ្មែរដ៏ល្អផូរផង់ឲ្យកាន់តែមានកិត្តិស័ព្ទល្បីល្បាញរន្ទឺសុសសាយនៅលើសកលលោកផលិតកម្មមាតុភូមិសូមថ្វាយព្រះរាជពរជ័យនិងជូនពរជ័យសិរីសួស្តីមហាប្រសើរដល់សម្តេចទ្រង់ឯកឧត្តមលោកជំទាវលោកអុកញ៉ាលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទស្សនិកជនទាំងអស់សូមជួបប្រទះតែសេចក្តីសុខចម្រើនរុងរឿងគ្រប់ទិន្នទិវារាត្រីសូមអរព្រគុណនិងសូមអរគុណហើយពេលនេះខ្ញុំបាទសាយសាអែមអ្នកធ្វើអត្ថាធិប្បាយក៏សូមជម្រាបលា